វិភាករឿងគេអ្នកខ្លះចូលចិត្តវិភាករឿងគេពេលខ្លះដឹងរឿងគេច្រើនជាងសម័យខ្លួនគេទៅទៀតក៏មានតែមិនសូវបានសម្លឹងមើលខ្លួនឯងទេហើយបើមានគេមកវិភាករឿងខ្លួនឯងតាំងក្រេវក្រោតមួម៉ៅក្តៅក្រហាយសូមពិនិត្យមើលខ្លួនឯងឲ្យបានច្រើនជាងតាមមើលកំហុសអ្នកដទៃប្រយ័ត្នសម្ដីមុននឹងហាស្ដីមេត្តាអាណិតដល់ត្រចៀកអ្នកស្ដាប់ខ្លះផងសួរខ្លួនឯងថាតើសម្ដីនឹងមានប្រយោជន៍ឬទេពីរោះពិសាឬទេត្រឹមត្រូវតាមកាលឬអត់កុំចេះតែហាឲ្យតែរួចពីមាត់ព្រោះអាចមានបាបផងមានពៀវរាផងចិត្តគេមាត់គេគេមានមាត់គេនិយាយតាមចិត្តគេនឹកឃើញខាត់គេមិនបានទេធ្វើកិច្ចការងារដែលជាតួនាទីរបស់អ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណាតាមគេចោះអ្នកនៅតែអាចពន្យល់ពីខ្លួនអ្នកតែអ្នកមិនអាចបង្ខំឲ្យគេគិតដូចអ្នកយល់ដូចអ្នកបានទេរៀនបើកចិត្តឲ្យទូលាយកុំកំណាញ់ពាក្យលើកទឹកចិត្តពេលមិត្តអ្នកធ្វើបានល្អអបអរសាទរផ្ដល់តម្លៃឲ្យកម្លាំងចិត្តដល់គ្នាអ្នកបានបនផងបានមិត្តភាពផងកើតជាតិណាណាសម្បូរញាតិមិត្តឡើងចុះថ្ងៃខ្លះបានល្អថ្ងៃខ្លះមិនសមតាមប្រាថ្នាឡើយកុំតូចចិត្តអីសមុទ្រមានជោមាននាជជីវិតមានឡើងមានចុះជៀសមិនរួចទេទទួលដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពរួចប្រាប់ខ្លួនឯងថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសុំទោសបើខុសសូមអភ័យទោសពីគេទៅមិនចាំបាច់កិច្ចកែច្រើនទេនាំតែវែងឆ្ងាយអ្នកណាក៏ធ្លាប់ខុសដែរអ្នកចេះកែកំហុសមិនមែនជាមនុស្សអន់ទេតែអ្នកខុសហើយប្រកែកយកត្រូវទើបជាមនុស្សអន់ពិតយើងគេមានទុកដូចគ្នា
ម្នាក់ម្នាក់មានទុក្ខត្រូវប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងគ្នាហើយម្នាក់ម្នាក់សុទ្ធតែចង់បានសុខគួរមានចិត្តអាណិតមេត្តាជួយសម្រាលទុក្ខគ្នាមិនគួរមានបំណងអាក្រក់បៀតបៀនគ្នាឲ្យគេក្តៅក្រហាយឡើយផ្គាប់ចិត្តគេអ្នកមិនអាចផ្គាប់ចិត្តគេបានគ្រប់គ្នាបានទេធ្វើកិច្ចការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណានិយាយទៅយ៉ាងណាតាមគេទៅចុះកុំសូវយកគូក្បាលអ្នកមកគិតច្រើនពេកនាំតែសៅមងចិត្តសំពាយបន់ផ្សេងគ្នាសំពាយបន់គេផ្សេងសំពាយបន់យើងផ្សឹងមិនដូចគ្នាទេបើគេបានសុខត្រេកអរនឹងគេទៅផលបុណ្យរបស់គេគេខំសាងមកកុំច្រណែនអីព្រោះបើច្រណែនទៅក៏មិនបានអីមកយើងដែរមានតែបានបាបទៅវិញចាញ់ឈ្នះគ្នាជាជែកដោយកំហឹងត្រឹមតែចង់ចាញ់ឈ្នះគ្នាមិនសូវបានជាប្រយោជន៍ទេហើយអាចបង្កជាសត្រូវទៀតផងបើគេខឹងអ្នកអាចថយមួយជំហានរក្សាចិត្តឲ្យល្អសិនគិតរកពាក្យពេចន៍ណាសមរម្យហើយនិយាយតាមពេលវេលាដ៏សមគួររឿងធម្មតារឿងល្អខ្លះអាក្រក់ខ្លះតែងកើតឡើងជាធម្មតាពេលខ្លះរឿងមួយចំនួនកើតឡើងហួសពីការស្មានរបស់យើងទៅទៀតអ្វីអ្វីសុទ្ធតែមានហេតុទើបកើតឡើងមិនមែនជារឿងចៃដន្យទេយើងសាងកម្មយើងត្រូវទទួលផលនៃកម្មនោះចង់គេចទៅណាក៏គេចមិនរួចដែរខិតខំដោះស្រាយទៅកុំខូចចិត្តយូរពេកអីចេះគ្រប់រឿងអ្នកខ្លះចេះគ្រប់រឿងនិយាយឡើងហត់អ្នកស្ដាប់កាត់ស្មានបាតណាបាតណីនិយាយឲ្យតែលឺព្រោះចង់ឲ្យគេដឹងថាខ្លួនជាអ្នកចេះជាអ្នកក្រាន់បើតែតាមពិតក្នុងភ្នែករបស់អ្នកដតីគឺជាមនុស្សប្រហោងក្នុងរឿងខាងក្រៅកុំផ្ញើសេចក្តីសុខនៅនឹងអ្នកដតីឬរឿងខាងក្រៅទាំងស្រុងពេករឿងរ៉ាវឡើងចុះតាមដំណើររបស់វាដូចទឹករលកក្នុងសមុទ្រដូច្នោះឯងបង្ខំឲ្យវានៅស្ងៀមមិនបានទេរៀនទទួលយករឿងល្អរៀនដោះស្រាយរឿងមិនល្អហើយទៅមុខទៀតជីវិតគឺអញ្ចឹងឯងទ្រាំទៅប
ពូជមានពូជក្រទំនុកបំរុងមាតាបិតាចែកទានដល់អ្នកខ្វះខាតថ្វាយទានដល់ព្រះសង្ឃអ្នកបានបុណ្យផងបានការស្រឡាញ់រាប់អានផងសំសន្សំពូជរកស៊ីធូផងមនុស្សកំណាញ់មនុស្សចិត្តចង្អៀតរកស៊ីតាំងក្រញៀតទៅណាមកណាគេមិនសូវចូលចិត្តទេមនុស្សចិត្តចង្អៀតសម្បូរណាស់មនុស្សចិត្តចង្អៀតមនុស្សមានតែអញទេល្អមនុស្សពូកែទៅមនុស្សខ្វះមេត្តាចិត្តមើលឃើញគេតែផ្នែកខាងអាក្រក់មនុស្សប្រភេទនេះរស់នៅមិនសុខទេព្រោះក្តៅក្រហាយរាល់ថ្ងៃហើយមានពៀរវេរាវែងឆ្ងាយទៀតផងមនុស្សអត់ហេតុផលអ្នកខ្លះអត់ហេតុផលទេនិយាយយកតែឈ្នះមិនចេះស្ដាប់អ្នកណាឡើយទោះបីអ្នកខំពន្យល់យ៉ាងណាក៏គេមិនព្រមយល់ដែរអ្នកគ្មានហេតុផលអីនឹងត្រូវនិយាយទៀតទេតែអ្នកត្រូវរក្សាការប្រព្រឹត្តរបស់ខ្លួនឲ្យបានល្អធ្វើជាមនុស្សរឹងប៉ឹងកំណត់ដឹងថាគាត់នឹងតែចឹងឯងជជែកចង់ឈ្នះបើជជែកវែកញែកដើម្បីការរីចម្រើនជជែកចោះតែបើគ្រាន់តែចង់ឈ្នះហើយបង្កចំនួនគ្មានហេតុផលអីនឹងត្រូវដុតខ្លួនឯងដោយភ្លើងកំហឹងនោះទេបើគេក្តៅឲ្យគេក្តៅតែឯងទៅចុះកុំអោបភ្លើងក្នុងចិត្តអ្នកអីកើតហើយរលត់ទៅវិញរឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញមិនទៀងទាត់ទេមិននៅជាអមតៈឡើយតែបើអ្នកនឹកនាវាញឹកញាប់ពេកវានឹងមករកអ្នកវិញរឿយរឿយតែអ្នកអាចរំលឹកដល់អំពើល្អបុណ្យកុសលដែលអ្នកបានធ្វើការនឹកនោះជួយអ្នកឲ្យបានរីករាយសារជាថ្មីតម្លៃនៃការងារការងារបង្ហាញពីចរិតមនុស្សការងារបានដល់កម្មជាអ្នកឲ្យតម្លៃអ្នកទទួលយកវាទៅធ្វើបើកាន់ការងារណាហើយត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើមផលល្អនឹងបានត្រឡប់តបស្នងមកវិញប្រណាំងប្រជែងការប្រណាំងប្រជែងការចង់ចាញ់ចង់ឈ្នះជាហេតុនាំឲ្យខ្វល់ចិត្តអ្នកនៅតែប្រឹងប្រែងអ្នកនៅតែតស៊ូយកឈ្នះអកុសលក្នុងចិត្តអ្នកឈ្នះនៅភាពខ្ជិលច្រអូសឈ្នះនៅចិត្តកំណាញ់ចិត្តច្រណែនជាដើម
នោះទើបជាការឈ្នះដ៏ប្រសើរ រលឹកត្រូវភ្លើងនឹងថយកម្ដៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាដែលកន្លងហួសទៅបើអ្នកមិនដាក់អុសថែមទុកសោកទាំងឡាយនឹងរសាយបាត់ទៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាតាមការផ្លាស់ប្ដូរអារម្មណ៍និងតាមការផ្លាស់ប្ដូររបៀបគិតរបស់អ្នកកម្មមិនភ្លេចអ្នកសាងអំពើដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីនឹងផ្ដល់ផលត្រឡប់មកអ្នកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះអ្នកខ្លះអាចរត់គេចពីសំណាញ់ច្បាប់នៅពេលបច្ចុប្បន្នបានតែអ្នកមិនអាចរត់គេចពីសំណាញ់កម្មបានទេចូលព្យាយាមសាងតែអំពើល្អពូជល្អនឹងនាំផលល្អមកឲ្យជួយសម្រាលទុក្ខគ្នាម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបង្កើតសេចក្តីទុក្ខដល់អ្នកដទៃឡើយគួរប្រើកាយវាចាចិត្តអ្នកជួយសម្រាលទុក្ខសពសត្វដែលអ្នកបានជួបយើងគ្រប់គ្នាជាអ្នករួមទុក្ខក្នុងវាលវដ្តសង្សារជាមួយគ្នាក្តីសង្ឃឹមនឹងការពិតបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកនឹងជួបប្រសពសេចក្តីទុក្ខទួម្នាស់ច្រើនមិនខានរឿងរ៉ាវខាងក្រៅអ្នកមិនអាចបង្គាប់បញ្ជាវាបានទាំងស្រុងទេរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អពូជណាផ្លែនឹងដាំគ្រាប់ពូជត្រូវការពេលទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ទីណាក៏ដោយដូរគំនិតដូរវាសនាអភិវឌ្ឍខ្លួនអ្នកពីកាយវាចាចិត្តមិនល្អទៅជាកាយវិការសមរម្យសម្ដីសម្ដៅពីរោះពិសាចិត្តគំនិតនឹងថឹងអ្នកខ្លាយជាមនុស្សមានតម្លៃមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងជោគវាសនាអ្នកទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផងមនុស្សមិនល្អ 100% ទេរៀនមើលចំណុចល្អគេខ្លះរៀនឲ្យតម្លៃគេរៀនលើកទឹកចិត្តគ្នាទើបរស់នៅជាមួយគ្នាបានសុខ
អ្នកនៅតែជួយណែនាំបើមានខុសឆ្គងតែត្រូវធ្វើដោយមេត្តានិងបញ្ញាធម្មជាតិប្រែប្រួលអ្វីអ្វីតែងប្រែប្រួលតាមដំណើរនៃធម្មជាតិมันអាចបង្កប់បញ្ជាបានទេសុខទុក្ខក៏ប្រែប្រួលកាយចិត្តអ្នកក៏ប្រែប្រួលរៀនរស់នៅតាមដំណើរនៃការប្រែប្រួលទើបមិនសោកសៅឆ្លើយតបការឆ្លើយតបដោយភាពនឹងថឹងបង្ហាញពីភាពចាស់ទុំផ្នែកចិត្តគំនិតកំហឹងធ្វើឲ្យចិត្តញ័រមាត់ក៏ញ័រសម្រាប់ចិត្តមិនសូវបានល្អហើយច្រើនតែនាំឲ្យមានវិបដិសារៈជាខាងក្រោយសុខទុក្ខសុខនិងទុក្ខភាគច្រើនអាស្រ័យលើរបៀបគិតអ្នកបើអ្នកគិតថាគេធ្វើអាក្រក់ដាក់អ្នកគេស្អប់អ្នកគេនិយាយមិនល្អពីអ្នកអ្នកនឹងមិនបានសុខក្នុងចិត្តទេចូលព្យាយាមស្ដាប់ធម៌ចម្រើនបញ្ញាកំណត់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលបញ្ញាជួយអ្នកឲ្យគិតត្រូវមិនសូវមានទុក្ខឡើយហេតុនៃសេចក្តីទុក្ខការជាប់ជំពាក់ហួងហែងវក់ចិត្តជាប់នឹងអ្វីមួយជាមនុស្សក្តីជាសត្វក្តីជាសម្ភារៈក្តីជាមូលហេតុនៃសេចក្តីទុក្ខកង្វល់ខ្វល់ខ្វាយក្នុងចិត្តហួងហែងថែរក្សាខ្លាចបាត់បង់ហើយពេលបាត់បង់ក៏កើតទុក្ខទួមនស្សសោកសៅបើចង់ស្រាលពីសេចក្តីទុក្ខត្រូវកាត់បន្ថយការជាប់ជំពាក់ហួងហែងខួរក្បាលប្រើប្រាស់ខួរក្បាលអ្នកជាឃ្លាំងសម្រាប់ផ្ទុកធាតុល្អល្អទាំងឡាយសំដៅដល់កុសលធម៌ព្យាយាមសន្សំកាយវាចាចិត្តល្អរឿយរឿយអ្នកនឹងបានចម្រើនដោយភាពត្រជាក់ត្រជុំកម្មជាអ្នកចាត់ចែងពាក្យថារីករាយពេលគេបានជោគជ័យស្រួលនិយាយតែពិបាកធ្វើព្រោះចិត្តនៅចំណែនច្រើនបញ្ញាយល់ឃើញច្បាស់ថាកម្មល្អនាំឲ្យបានផលល្អកម្មអាក្រក់នាំឲ្យបានផលអាក្រក់កម្លាំងនៃបញ្ញាជួយកាត់បន្ថយចិត្តចំណែនឲ្យមិននាំទុក្ខមកក្នុងចិត្តឡើយដាំចិត្តស្រឡាញ់សាព្រោះសេចក្តីស្រឡាញ់ដោយមិនប្រាថ្នាការតបស្នងអ្នកនឹងបានចម្រើនដោយសេចក្តីសុខស្ងប់ភាពត្រជាក់ត្រជុំ
ធ្វើល្អហើយបើគេដឹងជាបុណ្យរបស់គេបើគេមិនដឹងយើងបានធ្វើល្អរួចហើយព្រមតាមសមត្ថភាពអ្នកមិនអាចធ្វើអ្វីៗគ្រប់យ៉ាងដែលអ្នកចង់ធ្វើទេខិតខំប្រឹងប្រែងធ្វើអ្វីដែលអ្នកអាចធ្វើបានហើយត្រូវចេះទទួលស្គាល់ថាខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយព្យាយាមខុសទំនងការព្យាយាមខុសទំនងមិននាំមកនៅប្រយោជន៍ពិតប្រាកដទេការព្យាយាមប្រកបដោយបញ្ញាទើបបានផលគួរប្រសើរប្រាជ្ញាទុកដូចជាភ្នែកវីរិយៈការព្យាយាមទុកដូចជាជើងដើរថ្ងៃហេងថ្ងៃសោយថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិវាមិនល្អមិនអាក្រក់ទេបើចិត្តល្អចិត្តជ្រះថ្លាក៏សន្មតថាជាថ្ងៃមង្គលទៅបើចិត្តអ្នកអាក្រក់មួម៉ៅក៏សន្មតថាជាថ្ងៃអពមង្គលទៅអាក្រក់ឬល្អអាស្រ័យនៅនឹងចិត្តអ្នកបង្គាប់បញ្ជាមិនបានអ្នកមិនអាចបង្គាប់បញ្ជារឿងរ៉ាវខាងក្រៅបានទាំងស្រុងទេបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងគួរហាត់ពត់លត់ដំចិត្តត្រៀមខ្លួនទទួលរឿងទាំងឡាយនោះដោយស្មារតីកំណត់ដឹងថាខ្សែជីវិតមានឡើងមានចុះតាមកម្លាំងកម្មរៀងរៀងខ្លួនរឿងរ៉ាវអាក្រក់អាក្រក់ដំបៅជំងឺទឹកនោមផ្អែមគេសុកចិត្តកាត់ចេញដើម្បីកុំឲ្យវារៀលដាលដល់ផ្នែកផ្សេងទៀតនៃរាងកាយអ្នកក៏គួរកាត់ចេញនៅរឿងរ៉ាវអាក្រក់អាក្រក់តែតាមលងបន្លាចចិត្តអ្នកដើម្បីកុំឲ្យវាប៉ះពាល់ដល់ផ្នែកផ្សេងទៀតនៃជីវិតអ្នកអ្នកជួយព្យាបាលវិបត្តិផ្លូវចិត្តខ្លួនអ្នកអាចជាគ្រូពេទ្យសង្គ្រោះអ្នកមានវិបត្តិផ្លូវចិត្តបានដោយគ្រាន់តែធ្វើជាមិត្តភក្តិល្អស្វែងយល់ពីការលំបាករបស់គាត់ជួយរក្សាអាថ៌កំបាំងរបស់គាត់ផ្ដល់ក្តីស្រឡាញ់ដោយឥតលាក់លៀមនិងផ្ដល់កម្លាំងចិត្តដល់គាត់គ្រប់គ្នាសុទ្ធតែមានទុក្ខគួរមានចិត្តករុណាជួយសង្គ្រោះគ្នាដោយសុទ្ធតែចិត្តអ្នកឈ្មោះថាបានធ្វើមហាបុណ្យដ៏ធំក្រៃលែងចំណុចចាប់ផ្ដើមផ្សេងគ្នាម្នាក់ម្នាក់ឆ្លងកាត់រឿងរ៉ាវផ្សេងគ្នា
ស្ថានភាពជីវិតក៏ផ្សេងគ្នាដែរចំណុចសំខាន់គឺអ្នកត្រូវបន្តដំណើរទៅមុខដោយប្រើប្រាស់នៅអ្វីដែលអ្នកមានសេសសល់ដើម្បីសាងអនាគតថ្មីនៅរស់យ៉ាងហោចណាស់អ្នកនៅសល់ថ្ងៃនេះនិងថ្ងៃស្អែកដើម្បីបំពេញកិច្ចការងារបន្តទៀតរឿងរ៉ាវទាំងឡាយពីម្សិលមិញបានរសាត់បាត់ទៅហើយត្រៀមកាយត្រៀមចិត្តទទួលរឿងថ្មីរឿងល្អក៏ទទួលរឿងមិនល្អក៏ត្រូវតែទទួលដោះស្រាយព្រោះវាជាធម្មជាតិនៃជីវិតត្រូវតែជួបរឿងអីចឹងឯងភ្លើងភ្លើងនៅខ្ញុំក្តៅខ្ញុំភ្លើងនៅអ្នកក្តៅអ្នកគំនុំគំគួនច្រណែនឈ្នានេះអាស្រ័យនៅចិត្តអ្នកណាតែងដុតចិត្តអ្នកនោះឲ្យក្តៅក្រហាយរៀនពន្លត់ភ្លើងកំហឹងទើបបានត្រជាក់ចិត្តរៀនចែករំលែកទានតាមធនធានរៀនប្រើពាក្យសម្ដីដោយចិត្តមេត្តារៀនផ្ដល់កម្លាំងចិត្តពេលគេមានទុក្ខរៀនអត់ឱនទោសកំហុសទាំងឡាយរៀនផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2រៀនទទួលខុសផងទទួលត្រូវផងរៀនត្រេកអរពេលគេបានសុខរៀនទទួលស្គាល់ថាជីវិតគឺអញ្ចឹងឯងមានទាំងសុខមានទាំងទុក្ខការឈឺចាប់បំណែកនៃការឈឺចាប់ទាំងឡាយអាចប្រែក្លាយជាបទពិសោធន៍ដ៏មានតម្លៃសម្រាប់កែច្នៃជីវិតអ្នកឲ្យបានប្រសើរទៅថ្ងៃមុខបែកគឺបែកហើយទោះបីអ្នកយំក៏វាបានបែករួចទៅហើយត្រូវសួរខ្លួនឯងថាតើអាត្មាអញអាចឆ្នៃបំណែកនោះបានជាប្រយោជន៍អ្វីខ្លះញាតក្នុងសង្សារវដ្តគ្រប់គ្នាសុទ្ធតែចង់បានសុខប្រាថ្នាឲ្យរួចផុតពីទុក្ខរៀនផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សសត្វទាំងឡាយកាត់បន្ថយការខឹងក្រោធការចងពៀរវេរានឹងគ្នាក្នុងដំណើរវល់វល់នៃសង្សារវដ្តនេះយើងសុទ្ធតែជាសាច់ញាតិនឹងគ្នាកម្មចាស់កម្មថ្មីកម្មមិនល្អនាំឲ្យអ្នកជួបរឿងមិនល្អអ្នកមិនអាចបកក្រោយទៅលុបកម្មចាស់បានទេតែអ្នកអាចសាងកម្មល្អថ្មីដែលនាំឲ្យបានលទ្ធផលក៏ថ្មីដែរ
ភាពមួមងភាពសោកសៅមួមងទាំងឡាយមិនមែនជាមិត្តរបស់អ្នកទេព្យាយាមឈានដើរទៅមុខគិតរឿងថ្មីនិយាយរឿងថ្មីប្រកបកិច្ចការងារដោយស្មារតីស្វាហាប់អ្នកនឹងបានរួចផុតពីភាពអន្តការនៃអតីតកាលភ្លើងច្រណែនការច្រណែនជាភ្លើងដុតកំឡោចចិត្តអ្នកឲ្យស្វិតស្រពូនចិត្តច្រណែនជាសត្រូវមិនមែនជាមិត្តអ្នកទេបនគេទើបគេបានកុំច្រណែនអីវេទនាវេទនាប្រែថាការសោយអារម្មណ៍អាចជាសោកអាចជាទុក្ខឬជាឧបេក្ខាវេទនាតែងផ្លាស់ប្ដូរពីមួយទៅមួយមិនឋិតថេរទេរៀនកំណត់ដឹងថាវាកើតហើយវារលត់ទៅវិញវាកើតហើយវារលត់ទៅវិញកុំអោបក្រសោបវាអីអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរធម្មជាតិរបស់វាវល់វល់សេចក្តីទុក្ខរមែងមានដល់អ្នកដែលវល់វល់នឹងរឿងអតីតហើយព្រួយបារម្ភហួសហេតុចំពោះរឿងអនាគតនិងប្រកាន់ស្អិតចំពោះរឿងបច្ចុប្បន្នរឿងទាំងឡាយបានដល់អារម្មណ៍ទាំងឡាយកើតហើយរលត់ទៅវិញមិននៅយូរអង្វែងទេតែបើអ្នកមិនព្រមលែងវាទេវានឹងដក់ជាប់នៅក្នុងចិត្តអ្នកហើយវាធ្វើឲ្យចិត្តអ្នកកាន់តែធ្ងន់ទៅមិនខានផ្កាឈូកផ្កាឈូកមានពណ៌ស្រស់ស្អាតតែមានឫសគល់ដុះចេញពីបឹងភក់បើអ្នកបានខ្ពងខ្ពស់សូមកុំភ្លេចអ្នកដែលបានជួយជ្រោមជ្រែងអ្នកកតញ្ញុតាធម៌ជាគុណធម៌ធ្វើឲ្យអ្នកកាន់តែចម្រុងចម្រើនឡើងរីឯការរំលឹកគុណនិងបិទទ្វារនៃសេចក្តីចម្រើនទៅមុខវាសនាខុសគ្នាយើងមិនដូចគេគេក៏មិនដូចយើងដែរម្នាក់ម្នាក់មានជោគវាសនាផ្សេងផ្សេងគ្នាសំពីបនខុសគ្នារីករាយនឹងអ្វីដែលអ្នកមានហើយបើគេបានល្អជាងត្រេកអរនឹងបនគេទៅព្រោះជាផលបនដែលគេបានធ្វើទុកមកហើយប្រើប្រាស់ពេលវេលាសូមចំណាយពេលវេលាដែលនៅសេសសល់ធ្វើកិច្ចការងារជាប្រយោជន៍សាងអំពើល្អរៀនសូត្រចម្រើនចំណេះវិជ្ជាស្ដាប់ធម៌ចម្រើនបញ្ញាគ្រាន់បានជាទីពឹងផ្លូវចិត្តរបស់អ្នកពេលវេលានៃជីវិតមានតម្លៃណាស់
កុំបណ្តោយឲ្យចិត្តបាបចិត្តអកុសលយកជីវិតអ្នកទៅប្រើប្រាស់ឡើយ។ពុកម៉ែម៉ែអាយុកាន់តែច្រើននិយាយក៏កាន់តែច្រើនដែរចិត្តច្រើនខឹងក៏ច្រើនតែម៉ែនៅតែជាម៉ែដ៏ល្អរបស់កូនពេលកូននៅតូចកូននិយាយច្រើនប៉ុណ្ណាក៏ម៉ែមិនធុញទ្រាន់មានតែសប្បាយចិត្តឃើញកូនចេះនិយាយចូលចំណាយពេលមើលថែឪពុកម្ដាយអ្នកឲ្យបានល្អនៅនាជីវិតចុងក្រោយរបស់ពួកគាត់វាយតម្លៃគេអ្នកមិនដឹងរឿងគេទាំងស្រុងទេកុំប្រញាប់ធ្វើការសន្និដ្ឋានវាយតម្លៃលឿនពេកបើអ្នកលើកមកនិយាយក៏ទម្លាប់និយាយដោយចិត្តមេត្តាកុំវាយប្រហារបង្កាច់បង្ខូចដោយកំហឹងឡើយព្រោះវាជាបាបផងហើយមានពៀរវេរាទៀតទុករៀងរៀងខ្លួនគេមានទុកដោយគេយើងមានទុកដោយយើងម្នាក់ម្នាក់មានរឿងត្រូវដោះស្រាយរៀងរៀងខ្លួនគ្រាន់តែយើងមិនដឹងរឿងគេខំសន្សំបន់រឿយរឿយបន់នាំមកនៅសេចក្តីសុខបង្គាប់បញ្ជាមិនបានបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទួមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅមិនអាចបង្គាប់បញ្ជាបានទាំងស្រុងឡើយរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អរោគស៊ីធូរោគស៊ីតាំងរោគទ្រពចិញ្ចឹមគ្រួសារប្រពន្ធកូនតែកុំភ្លេចមើលថែពុកម៉ែផងឧស្សាហ៍អើតឈ្ងោកគាត់ហើយមើលថែគាត់ឲ្យបានត្រឹមត្រូវម្យ៉ាងទៀតចេះចែករំលែកទានខ្លះកុំកំណាញ់ពេករោគស៊ីមិនឡើងទេបើទៅកើតជាតិណាណាក្រទ្រពសម្បត្តិមិនអាចបកក្រោយអ្នកមិនអាចបកក្រោយទៅកែអតីតកាលបានទេអ្នកអាចយកវាជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានល្អប្រសើរនាថ្ងៃអនាគតតែសូមកុំចងខ្លួនអ្នកទុកក្នុងគុកអតីតកាលអីកុំឧស្សាហ៍យកភ្លើងអតីតកាលមកដុតរោលចិត្តអ្នកឡើយម៉ែក្រម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែជាទូទៅ
ម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្ដីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបពេលណាកម្មឲ្យផលដាំគ្រាប់ពូជត្រូវការពេលសមគួរទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ណាក៏ដោយពៀវេរីការចងគំនុំគំគួនជេរទៅជេរមកជាការបន្តនៅពៀវេរីវែងឆ្ងាយការបៀតបៀនជីវិតគេកັບគេងទ្រពគេលួចប្រពន្ធកូនគេក៏ហក់បោកប្រាស់គេជាពៀវេរីវែងឆ្ងាយក្នុងសង្សារវដ្តព្យាយាមលះបង់នៅអកុសលទាំងឡាយចម្រើនចិត្តបន់ប្រាថ្នាឲ្យរួចផុតពីពៀវេរីទាំងឡាយភ្លើងច្រណែនច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យជ្រួលច្របល់ក្រហល់ក្រហាយមិនសប្បាយចិត្តនឹងលៀបយួររបស់អ្នកដតីទេវាកើតឡើងដោយចិត្តអវិជ្ជាមិនយល់ពីផលនៃកម្មដែលបុគ្គលម្នាក់ម្នាក់បានសាងមកខុសខុសគ្នាច្រណែននាំឲ្យមានពៀរវេរាកើតជាតិណានាច្រើនមានគេស្អប់ទុកច្រើនបើអ្នកជាប់ជំពាក់ច្រើនហួងហែងច្រើនអ្នកនឹងខ្វល់ចិត្តច្រើនមិនខានរៀនស្វែងយល់ពីដំណើរនៃហេតុផលអ្វីអ្វីទាំងឡាយកើតឡើងព្រោះហេតុពេលណាអស់ហេតុក៏រលត់ទៅរៀនលះបង់ការជាប់ជំពាក់ច្រើនអ្នកនឹងបានធូរស្បើយពីសេចក្តីទុក្ខបាត់ដកស្រង់ពីសិភៅអប់រំផ្លូវចិត្តរៀបរៀងដោយភិក្ខុវជ្របញ្ញោគូសុភាពព្រមតាមហេតុគ្រប់យ៉ាងសុទ្ធតែមានហេតុផលរបស់វាទើបកើតឡើងប្រឈមមុខដោះស្រាយដោយស្មារតីកុំត្អូញត្អែពេកអីកម្មយើងទេដោះហើយដើរទៅមុខទៀតកុំស្ពាយរឿងតាមខ្លួនច្រើនពេកខ្វាត់មិនបានហួងហែងច្រើនខ្វល់ចិត្តក៏ច្រើនមួម៉ៅក៏ច្រើនដែរ
សន្មតថាជារបស់អ្នកតែអ្នកមិនអាចហាមឃាត់ការប្រែប្រួលបានទេពេលណាអស់អស់ភ្លើងក៏រលត់ពេលណាអស់ហេតុសង្ខារក៏ត្រូវប្រែប្រួលផ្លាស់ប្ដូរទៅហាមិនបាននេះជាសច្ចធម៌គេធ្វើមិនត្រូវចិត្តសូមគុំសង្ឃឹមថាគេធ្វើត្រូវចិត្តអ្នកគ្រប់រឿងឬគេនិយាយល្អពីអ្នករហូតឡើយគុំរងចាំសេចក្តីសុខពីអ្នកដទៃទាំងស្រុងពេកខំសាងបុណ្យចម្រើនបញ្ញាកំណត់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលហើយគ្រប់យ៉ាងចុងក្រោយត្រូវប្រែប្រួលផ្លាស់ប្ដូរទៅកំហុសគេកំហុសយើងបើអ្នកតាមរកកំហុសអ្នកដទៃអ្នកនឹងរកបានច្រើនព្រោះអ្នកណាក៏មានកំហុសដែរសូមពិនិត្យមើលខ្លួនឯងកែលម្អកំហុសខុសឆ្គងរបស់ខ្លួនហើយបើជួយណែនាំគេត្រូវណែនាំដោយចិត្តមេត្តារៀនរក្សាចិត្តឲ្យបានល្អមុននឹងហាស្ដីដាក់មានអ្នកមិនមែនអ្វីដែលអ្នកនិយាយសុទ្ធតែត្រូវសុទ្ធតែល្អគ្រប់ដប់ទេរៀនដាក់មានអ្នករៀនស្ដាប់គេរៀនទទួលយកគំនិតអ្នកដទៃដើម្បីការរីកចម្រើនឲ្យអភ័យជាពុទ្ធជនតែងភ្លាំងភ្លាត់សាងកំហុសខ្លះមិនខានរៀនឲ្យអភ័យរៀនមានមេត្តារៀនអត់ឱនលើកលែងខ្លះទើបមិនសូវមួមងចិត្តអ្នកនៅតែជួយណែនាំតែណែនាំដោយទឹកចិត្តល្អដោយពាក្យសម្ដីសមរម្យគេក៏ដូចខ្ញុំយើងត្រូវការសេចក្តីសុខគេក៏ត្រូវការសេចក្តីសុខដែររៀនផ្ដល់ស្នាមញញឹមផ្ដល់ភាពកក់ក្ដៅដល់មនុស្សសត្វជុំវិញខ្លួនអ្នកជួយពេលដែលគេមានទុក្ខហើយរីករាយពេលគេបានចម្រើននិងសប្បាយចិត្តនៅអ្វីដែលអ្នកមានដែលអ្នករកបានចាំបាត់ខឹងសិននិយាយពេលខឹងសម្រេចចិត្តពេលមួម៉ៅលទ្ធផលមិនសូវល្អទេច្រើនមានវិបដិសារៈជាខាងក្រោយចាំបាត់ខឹងសិនសឹមនិយាយក៏មិនយឺតពេលប៉ុន្មានដែរពេលកំហឹងរសាយទៅបញ្ហាងាយនឹងដោះស្រាយ
រំពឹងពេកបើអ្នកសង្ឃឹមថាគេនឹងសរសើរអ្នកគេនឹងលើកតម្កើងអ្នកអ្នកនឹងជួបប្រសពនៅសេចក្តីទុក្ខទោមនស្សក្នុងចិត្តមិនខានខិតខំធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមគេសរសើរឬមិនសរសើរនៅលើគេទៅចោះដុតគេឲ្យក្តៅបើអ្នកចង់ឲ្យគេក្តៅក្រហាយមានន័យថាអ្នកសម្បូរដោយធាតុក្តៅក្រហាយដែរហើយអ្នកដែលក្តៅជាងគេគឺខ្លួនអ្នកព្រោះកំហឹងជាភ្លើងតែងដុតបំផ្លាញចិត្តដែលជាទីអាស្រ័យរបស់វាដំបូងគេមុននឹងរាលដាលដល់អ្នកដទៃសិរីសុស្ដីសិរីសុស្ដីចាប់ផ្ដើមពីចិត្តល្អពីចិត្តជ្រះថ្លារបស់អ្នករៀនរក្សាមាត់ឲ្យបានល្អពោលពាក្យពិតត្រង់ពាក្យមានប្រយោជន៍បំពេញកិច្ចការងារអ្នកឲ្យបានល្អមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយឡើយអ្នកបានសប្បាយចិត្តនោះហើយជាសិរីសួស្តីពិតប្រាកដដូរអារម្មណ៍ទម្លាប់ពិនិត្យមើលចិត្តអ្នករឿយរឿយបើចិត្តមិនល្អកើតឡើងត្រូវកំណត់ដឹងថាចិត្តមិនល្អកើតឡើងហើយទាញវាមករកកាន់អារម្មណ៍ល្អអារម្មណ៍នាំឲ្យកើតបុណ្យកុសលវិញបងអោនចិត្តរំលឹកដល់ទានដែលអ្នកបានឲ្យរំលឹកដល់អំពើល្អដែលអ្នកបានធ្វើរំលឹកដល់សិលដែលអ្នកបានរក្សារំលឹកគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃរឿយរឿយចិត្តអ្នកនឹងបានត្រជាក់ស្ងប់ឆ្ងាយចាកពីទុក្ខកង្វល់ទាំងឡាយសតិគ្រប់គ្រងខ្លួនបង្កើនស្មារតីតាមរក្សាកាយវាចាចិត្តអ្នករឿយរឿយដេកដើរឈរអង្គុយហូបចុកស្លៀកពាក់មានស្មារតីនៅនឹងខ្លួនអ្នកជានិច្ចម្យ៉ាងទៀតរៀនមើលចិត្តអ្នករឿយរឿយបើវាគិតខុសដូចជាខឹងគុំចណែនស្អប់ជាដើមត្រូវទាញចិត្តអ្នកមកគិតត្រូវវិញនឹកដល់អារម្មណ៍ល្អអារម្មណ៍ដែលនាំឲ្យកើតបុណ្យកុសលគេជេរខ្ញុំបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរជាគូប្រកួតល្បែងបាចលាមកដាក់គ្នាទាំងពីរអ្នកនឹងប្រឡាក់ដូចគ្នាបុគ្គលពាលយកសម្ដីលាមករបស់ខ្លួនមកគ្របសង្កត់អ្នកដទៃដោយគិតថា
ជាជ័យជំនះរបស់ខ្លួនតែតាមពិតបាបបានប្រឡាក់ចិត្តខ្លួនឯងមុនគេមុននឹងធ្លាក់លើអ្នកដទៃខ្ញុំមានរឿងច្រើនអ្នកណាក៏ជួបរឿងទុកលំបាកដែរតិចច្រើនតាមកម្លាំងកម្មរៀងខ្លួនរឿងមិនល្អជាផលនៃបាបចាស់រត់ទៅណាក៏គេចមិនរួចដែរចូលព្យាយាមសាងកម្មថ្មីកម្មល្អអ្នកនឹងបានផលថ្មីផលល្អត្រឡប់មកវិញមើលថែចិត្តអ្នកបើអ្នករវល់នឹងរឿងខាងក្រៅច្រើនហួសហេតុពេកតាមដានរឿងគេហួសហេតុពេកអ្នកនឹងអស់ពេលមើលថែចិត្តខ្លួនឯងទម្លាប់ចម្រើនចិត្តបុណ្យចម្រើនចិត្តមេត្តាតម្កល់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍នាំឲ្យជ្រះថ្លាបង្ខំមិនបានអ្នកមិនអាចបង្ខំឲ្យអ្វីៗគ្រប់យ៉ាងបានតាមចិត្តអ្នកគ្រប់ពេលបានឡើយរឿងកើតឡើងតាមហេតុរបស់វាហេតុមានប៉ុណ្ណាផលបានប៉ុណ្ណឹងកុំទូចចិត្តអីបើចង់បានផលច្រើនត្រូវសាងហេតុឲ្យបានច្រើនព្រមតាមបុណ្យរៀនរីករាយនឹងអ្វីដែលអ្នកមានសប្បាយចិត្តនឹងអ្វីដែលអ្នករកបានហើយត្រេកអរពេលឃើញគេបានជោគជ័យយល់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលយើងបានប៉ុណ្ណឹងដោយសារបុណ្យយើងមានតែប៉ុណ្ណឹងមិនមានចិត្តច្រណែនអ្នកណាឡើយទីពឹងទ្រពក្ដីញាតក្ដីអាចពឹងពាក់បានខ្លះតែមិនអាចជាទីពឹងផ្លូវចិត្តរបស់អ្នកបានឡើយរៀនស្ដាប់ធម៌បង្កើនចិត្តជ្រះថ្លាមានមេត្តាមានបញ្ញាកំណត់ដឹងពីដំណើរប្រែប្រួលនៃធម្មជាតិចិត្តអ្នកនឹងបានទីពឹងមិនសូវរំជើបរំជួលទេកុំរំជើបរំជួលបើអ្នករំជើបរំជួលនឹងរឿងរ៉ាវខាងក្រៅខ្លាំងពេកចិត្តអ្នកនឹងមិនមានសេចក្តីសុខទេសរសើរនន្ទាសុខទុក្ខចំណេញខាតតែងកើតឡើងតាមហេតុរបស់វាអ្នកមិនអាចហាមឃាត់បានទាំងស្រុងទេគ្រប់គ្នាសុទ្ធតែមានទុក្ខម្នាក់ៗមានទុក្ខ
ច្រើនពេកណាស់ទៅហើយមិនគួរបន្ថែមទុកដល់គ្នានឹងគ្នាឡើយគួរមានចិត្តមេត្តាករុណាជួយសង្គ្រោះពេលគេជួបទុក្ខលំបាកថ្ងៃល្អថ្ងៃដែលអ្នកមានចិត្តរីករាយថ្ងៃដែលអ្នកបានធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះជាថ្ងៃមានរាសីខ្ពស់រាសីខ្ពស់អាស្រ័យលើបុណ្យដែលអ្នកបានសាងពីមុនមកនិងពេលបច្ចុប្បន្នមិនថានៅលើមាត់គេថានៅលើសัญลักษณ์បៀឬថ្ងៃខែឡើយលៀបសំណាងកើតពីអំពើដែលអ្នកបានសាងកុំចាំបាច់ដើរសួរអ្នកដតីអីតម្រូវចិត្តគេអ្នកមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេព្យាយាមធ្វើកិច្ចការងារអ្នកឲ្យអស់ពីចិត្តពីថ្លើមមិនបៀតបៀនមិនឲ្យអ្នកណាមួយក្តៅក្រហាយឡើយគេគិតយ៉ាងណាជារឿងរបស់គេកុំសូវយកចិត្តទុកដាក់តាមដានរឿងគេពេកអីសង្ឃឹមមិនបានគេមិនចេះតែស្រឡាញ់អ្នកគ្រប់គ្រងអ្នកគ្រប់ពេលទេសូមគុំសង្ឃឹមថាគ្រប់គ្នាគិតល្អពីអ្នកនិយាយល្អពីអ្នកឡើយគេគិតបែបណាទុកឲ្យគេជាអ្នកសម្រេចទៅចុះទួតនេទីអ្នកគឺធ្វើការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតពីខ្ញុំបើអ្នករវល់តែតាមដានថាតើគេនិយាយអីពីអ្នកគិតយ៉ាងណាចំពោះអ្នកអ្នករកសេចក្តីសុខមិនឃើញទេរក្សាកាយវាចាចិត្តអ្នកឲ្យបានសមរម្យត្រឹមត្រូវតម្កល់ចិត្តអ្នកឲ្យបានល្អគេគិតយ៉ាងណានិយាយយ៉ាងណាខាត់គេមិនបានទេវិភាគរឿងគេអ្នកខ្លះចូលចិត្តវិភាគរឿងគេពេលខ្លះដឹងរឿងគេច្រើនជាងសម័យខ្លួនគេទៅទៀតក៏មានតែមិនសូវបានសម្លឹងមើលខ្លួនឯងទេហើយបើមានគេមកវិភាគរឿងខ្លួនឯងតាំងក្រៅក្រោតមួម៉ៅក្តៅក្រហាយសូមពិនិត្យមើលខ្លួនឯងឲ្យបានច្រើនជាងតាមមើលកំហុសអ្នកដទៃប្រយ័ត្នសម្ដីមុននឹងហាស្ដីមេត្តាអាណិតដល់ត្រចៀកអ្នកស្ដាប់ខ្លះផងសួរខ្លួនឯងថាតើសម្ដីនឹងមានប្រយោជន៍ឬទេពីរោះពិសារឬទេត
្រឹមត្រូវតាមកាលឬអត់កុំចេះតែហាឲ្យតែរួចពីមាត់ព្រោះអាចមានបាបផងមានពៀរវេរាផងចិត្តគេមាត់គេគេមានមាត់គេនិយាយតាមចិត្តគេនឹកឃើញខាត់គេមិនបានទេធ្វើកិច្ចការងារដែលជាទួនាទីរបស់អ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណាតាមគេចោះអ្នកនៅតែអាចពន្យល់ពីខ្លួនអ្នកតែអ្នកមិនអាចបង្ខំឲ្យគេគិតដូចអ្នកយល់ដូចអ្នកបានទេរៀនបើកចិត្តឲ្យទូលាយកុំកំណាញ់ពាក្យលើកទឹកចិត្តពេលមិត្តអ្នកធ្វើបានល្អអបអរសាទរផ្ដល់តម្លៃឲ្យកម្លាំងចិត្តដល់គ្នាអ្នកបានបុណ្យផងបានមិត្តភាពផងកើតជាតិណាណាសម្បូរញាតិមិត្តឡើងចុះថ្ងៃខ្លះបានល្អថ្ងៃខ្លះមិនសមតាមប្រាថ្នាឡើយកុំតូចចិត្តអីសមុទ្រមានជោមាននាជជីវិតមានឡើងមានចុះជៀសមិនរួចទេទទួលដោះស្រាយដោយស្មារតីដោះឲ្យអស់ពីសមត្ថភាពរួចប្រាប់ខ្លួនឯងថាខ្ញុំប្រឹងអស់ត្រឹមនឹងហើយសុំទោសបើខុសសូមអភ័យទោសពីគេទៅមិនចាំបាច់កិច្ចកែច្រើនទេនោមតែវែងឆ្ងាយអ្នកណាក៏ធ្លាប់ខុសដែរអ្នកចេះកែកំហុសមិនមែនជាមនុស្សអន់ទេតែអ្នកខុសហើយប្រកែកយកត្រូវទើបជាមនុស្សអន់ពិតយើងគេមានទុក្ខដូចគ្នាម្នាក់ម្នាក់មានទុក្ខត្រូវប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងគ្នាហើយម្នាក់ម្នាក់សុទ្ធតែចង់បានសុខគួរមានចិត្តអាណិតមេត្តាជួយសម្រាលទុក្ខគ្នាមិនគួរមានបំណងអាក្រក់បៀតបៀនគ្នាឲ្យគេក្តៅក្រហាយឡើយផ្គាប់ចិត្តគេអ្នកមិនអាចផ្គាប់ចិត្តគេបានគ្រប់គ្នាបានទេធ្វើកិច្ចការងារអ្នកឲ្យអស់ពីសមត្ថភាពគេគិតយ៉ាងណានិយាយតែយ៉ាងណាតាមគេទៅចុះកុំសូវយកគូក្បាលអ្នកមកគិតច្រើនពេកនាំតែសៅមងចិត្តសំពាយបន់ផ្សេងគ្នាសំពាយបន់គេផ្សេង
សំពីបនយើងផ្សឹងមិនដូចគ្នាទេបើគេបានសុកត្រេកអរនឹងគេទៅផលបនរបស់គេគេខំសាងមកកុំច្រណែនអីព្រោះបាយច្រណែនទៅក៏មិនបានអីមកយើងដែរមានតែបានបាបទៅវិញចាញ់ឈ្នះគ្នាជជែកដោយកំហឹងត្រឹមតែចង់ចាញ់ឈ្នះគ្នាមិនសូវបានជាប្រយោជន៍ទេហើយអាចបង្កជាសត្រូវទៀតផងបើគេខឹងអ្នកអាចថយមួយជំហានរក្សាចិត្តឲ្យល្អសិនគិតរកពាក្យពេចន៍ណាសមរម្យហើយនិយាយតាមពេលវេលាដែលសមគួររឿងធម្មតារឿងល្អខ្លះអាក្រក់ខ្លះតែងកើតឡើងជាធម្មតាពេលខ្លះរឿងមួយចំនួនកើតឡើងហួសពីការស្មានរបស់យើងទៅទៀតអ្វីអ្វីសុទ្ធតែមានហេតុទើបកើតឡើងមិនមែនជារឿងចៃដន្យទេយើងសាងកម្មយើងត្រូវទទួលផលនៃកម្មនោះចង់គេចទៅណាក៏គេចមិនរួចដែរខិតខំដោះស្រាយទៅកុំខូចចិត្តយូរពេកអីចេះគ្រប់រឿងអ្នកខ្លះចេះគ្រប់រឿងនិយាយឡើងហត់អ្នកស្ដាប់កាត់ស្មានបាតណាបាតណីនិយាយឲ្យតែលឺព្រោះចង់ឲ្យគេដឹងថាខ្លួនជាអ្នកចេះជាអ្នកក្រាន់បើតែតាមពិតក្នុងភ្នែករបស់អ្នកដតីគឺជាមនុស្សប្រហោងក្នុងរឿងខាងក្រៅកុំផ្ញើសេចក្តីសុខនៅនឹងអ្នកដតីឬរឿងខាងក្រៅទាំងស្រុងពេករឿងរ៉ាវឡើងចុះតាមដំណើររបស់វាដូចទឹករលកក្នុងសមុទ្រដូច្នោះឯងបង្ខំឲ្យវានៅស្ងៀមមិនបានទេរៀនទទួលយករឿងល្អរៀនដោះស្រាយរឿងមិនល្អហើយទៅមុខទៀតជីវិតគឺអញ្ចឹងឯងទ្រាំទៅពូជមានពូជក្រទំនុកបំរុងមាតាបិតាចែកទានដល់អ្នកខ្វះខាតថ្វាយទានដល់ព្រះសង្ឃអ្នកបានបុណ្យផងបានការស្រឡាញ់រាប់អានផងសំសន្សំពូជរកស៊ីធូផងមនុស្សកំណាញ់មនុស្សចិត្តចង្អៀតរកស៊ីតាំងក្រញៀតទៅណាមកណាគេមិនសូវចូលចិត្តទេមនុស្សចិត្តចង្អៀតសម្បូរណាស់មនុស្សចិត្តចង្អៀតមនុស្សមានតែអញទេល្អមនុស្សពូកែទៅមនុស្សខ្វះមេត្តាចិត្តមើលឃើញគេតែផ្នែកខាងអាក្រក់
មនុស្សប្រភេទនេះរស់នៅមិនសុខទេព្រោះក្តៅក្រហាយរាល់ថ្ងៃហើយមានពៀរវេរាវែងឆ្ងាយទៀតផងមនុស្សអត់ហេតុផលអ្នកខ្លះអត់ហេតុផលទេនិយាយយកតែឈ្នះមិនចេះស្ដាប់អ្នកណាឡើយទោះបីអ្នកខំពន្យល់យ៉ាងណាក៏គេមិនព្រមយល់ដែរអ្នកគ្មានហេតុផលអីនឹងត្រូវនិយាយទៀតទេតែអ្នកត្រូវរក្សាការប្រព្រឹត្តរបស់ខ្លួនឲ្យបានល្អធ្វើជាមនុស្សរឹងប៉ឹងកំណត់ដឹងថាគាត់នឹងតែចឹងឯងជាជែកចង់ឈ្នះបើជាជែកវែកញែកដើម្បីការរីកចម្រើនជាជែកចោះតែបើគ្រាន់តែចង់ឈ្នះហើយបង្កចំនួនគ្មានហេតុផលអីនឹងត្រូវដុតខ្លួនឯងដោយភ្លើងកំហឹងនោះទេបើគេក្តៅឲ្យគេក្តៅតែឯងទៅចុះកុំឲ្យភ្លើងក្នុងចិត្តអ្នកអីកើតហើយរលត់ទៅវិញរឿងល្អក្តីរឿងមិនល្អក្តីកើតហើយរលត់ទៅវិញមិនទៀងទាត់ទេមិននៅជាអមតៈឡើយតែបើអ្នកនឹកនាវាញឹកញាប់ពេកវានឹងមករកអ្នកវិញរឿយរឿយតែអ្នកអាចរំលឹកដល់អំពើល្អបុណ្យកុសលដែលអ្នកបានធ្វើការនឹកនោះជួយអ្នកឲ្យបានរីករាយសារជាថ្មីតម្លៃនៃការងារការងារបង្ហាញពីចរិតមនុស្សការងារបានដល់កម្មជាអ្នកឲ្យតម្លៃអ្នកទទួលយកវាទៅធ្វើបើកាន់ការងារណាហើយត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើមផលល្អនឹងបានត្រឡប់តបស្នងមកវិញប្រណាំងប្រជែងការប្រណាំងប្រជែងការចង់ចាញ់ចង់ឈ្នះជាហេតុនាំឲ្យខ្វល់ចិត្តអ្នកនៅតែប្រឹងប្រែងអ្នកនៅតែតស៊ូយកឈ្នះអកុសលក្នុងចិត្តអ្នកឈ្នះនៅភាពខ្ជិលច្រអូសឈ្នះនៅចិត្តកំណាញ់ចិត្តច្រណែនជាដើមនោះទើបជាការឈ្នះដ៏ប្រសើររលឹកត្រូវភ្លើងនឹងថយកម្ដៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាដែលកន្លងហួសទៅបើអ្នកមិនដាក់អុសថែមទុកសោកទាំងឡាយនឹងរសាយបាត់ទៅបន្តិចម្ដងបន្តិចម្ដងតាមពេលវេលាតាមការផ្លាស់ប្ដូរអារម្មណ៍និងតាមការផ្លាស់ប្ដូររបៀបគិតរបស់អ្នកកម្មមិនភ្លេចអ្នកសាងអំពើដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីនឹងផ្ដល់ផលត្រឡប់មកអ្នកវិញគ្រាន់តែយូរឬឆាប់ប៉ុណ្ណោះអ្នកខ្លះអាចរត់គេចពីសំណាញ់ច្បាប់
នៅពេលបច្ចុប្បន្នបានតែអ្នកមិនអាចរត់គេចពីសំណាញ់កម្មបានទេចូលព្យាយាមសាងតែអំពើល្អពូជល្អនឹងនាំផលល្អមកឲ្យជួយសម្រាលទុក្ខគ្នាម្នាក់ម្នាក់មានទុក្ខច្រើនពេកណាស់ទៅហើយមិនគួរបង្កើតសេចក្តីទុក្ខដល់អ្នកដទៃឡើយគួរប្រើកាយវាចាចិត្តអ្នកជួយសម្រាលទុក្ខសពសត្វដែលអ្នកបានជួបយើងគ្រប់គ្នាជាអ្នករួមទុក្ខក្នុងវាលវដ្តអសង្សារជាមួយគ្នាក្តីសង្ឃឹមនឹងការពិតបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទួមនស់ច្រើនមិនខានរឿងរ៉ាវខាងក្រៅអ្នកមិនអាចបង្គាប់បញ្ជាវាបានទាំងស្រុងទេរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អពូជណាផ្លែនឹងដាំគ្រាប់ពូជត្រូវការពេលទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ទីណាក៏ដោយដូរគំនិតដូរវាសនាអភិវឌ្ឍខ្លួនអ្នកពីកាយវាចាចិត្តមិនល្អទៅជាកាយវិការសំរុំសម្ដីសម្ដៅពីរោះពីសាចិត្តគំនិតនឹងថឹងអ្នកខ្លាយជាមនុស្សមានតម្លៃមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងជោគវាសនាអ្នកទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផងមនុស្សមិនល្អ 100% ទេរៀនមើលចំណុចល្អគេខ្លះរៀនឲ្យតម្លៃគេរៀនលើកទឹកចិត្តគ្នាទើបរស់នៅជាមួយគ្នាបានសុខអ្នកនៅតែជួយណែនាំបើមានខុសឆ្គងតែត្រូវធ្វើដោយមេត្តានិងបញ្ញាធម្មជាតិប្រែប្រួលអ្វីៗតែងប្រែប្រួលតាមដំណើរនៃធម្មជាតិមិនអាចបង្គាប់បញ្ជាបានទេសុខទុក្ខក៏ប្រែប្រួលកាយចិត្តអ្នកក៏ប្រែប្រួលរៀនរស់នៅតាមដំណើរនៃការប្រែប្រួលទើបមិនសោកសៅឆ្លើយតបការឆ្លើយតបដោយភាពនឹងថឹង
បង្ហាញពីភាពចាស់ទុំផ្នែកចិត្តគំនិតកំហឹងធ្វើឲ្យចិត្តញ័រមាត់ក៏ញ័រសម្រាប់ចិត្តមិនសូវបានល្អហើយច្រើនតែនាំឲ្យមានវិបដិសារៈជាខាងក្រោយសុខទុក្ខសុខនិងទុក្ខភាគច្រើនអាស្រ័យលើរបៀបគិតអ្នកបើអ្នកគិតថាគេធ្វើអាក្រក់ដាក់អ្នកគេស្អប់អ្នកគេនិយាយមិនល្អពីអ្នកអ្នកនឹងមិនបានសុខក្នុងចិត្តទេចូលព្យាយាមស្ដាប់ធម៌ចម្រើនបញ្ញាកំណត់ដឹងថាអ្វីអ្វីសុទ្ធតែមានហេតុផលបញ្ញាជួយអ្នកឲ្យគិតត្រូវមិនសូវមានទុក្ខឡើយហេតុនៃសេចក្តីទុក្ខការជាប់ជំពាក់ហួងហែងវក់ចិត្តជាប់នឹងអ្វីមួយជាមនុស្សក្តីជាសត្វក្តីជាសម្ភារៈក្តីជាមូលហេតុនៃសេចក្តីទុក្ខកង្វល់ខ្វល់ខ្វាយក្នុងចិត្តហួងហែងថែរក្សាខ្លាចបាត់បង់ហើយពេលបាត់បង់ក៏កើតទុក្ខទួមនស្សសោកសៅបើចង់ស្រាលពីសេចក្តីទុក្ខត្រូវកាត់បន្ថយការជាប់ជំពាក់ហួងហែងខួរក្បាលប្រើប្រាស់ខួរក្បាលអ្នកជាឃ្លាំងសម្រាប់ផ្ទុកធាតុល្អល្អទាំងឡាយសំដៅដល់កុសលធម៌ព្យាយាមសន្សំកាយវាចាចិត្តល្អរឿយរឿយអ្នកនឹងបានចម្រើនដោយភាពត្រជាក់ត្រជុំកម្មជាអ្នកចាត់ចែងពាក្យថារីករាយពេលគេបានជោគជ័យស្រួលនិយាយតែពិបាកធ្វើព្រោះចិត្តនៅចំណែនច្រើនបញ្ញាយល់ឃើញច្បាស់ថាកម្មល្អនាំឲ្យបានផលល្អកម្មអាក្រក់នាំឲ្យបានផលអាក្រក់កម្លាំងនៃបញ្ញាជួយកាត់បន្ថយចិត្តចំណែនហើយមិននាំទុក្ខមកក្នុងចិត្តឡើយដាំចិត្តស្រឡាញ់សាព្រោះសេចក្តីស្រឡាញ់ដោយមិនប្រាថ្នាការតបស្នងអ្នកនឹងបានចម្រើនដោយសេចក្តីសុខស្ងប់ភាពត្រជាក់ត្រជុំធ្វើល្អហើយបើគេដឹងជាបុណ្យរបស់គេបើគេមិនដឹងយើងបានធ្វើល្អរួចហើយព្រមតាមសមត្ថភាពអ្នកមិនអាចធ្វើអ្វីៗគ្រប់យ៉ាងដែលអ្នកចង់ធ្វើទេខិតខំប្រឹងប្រែងធ្វើអ្វីដែលអ្នកអាចធ្វើបានហើយត្រូវចេះទទួលស្គាល់ថាខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយព្យាយាមខុសទំនងការព្យាយាមខុសទំនងមិននាំមកនូវប្រយោជន៍ពិតប្រាកដទេ
ការព្យាយាមប្រកបដោយបញ្ញាទើបបានផលគួរប្រសើរប្រាជ្ញាទុកដូចជាភ្នែកវីរិយៈការព្យាយាមទុកដូចជាជើងដើរថ្ងៃហេងថ្ងៃសោយថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិវាមិនល្អមិនអាក្រក់ទេបើចិត្តល្អចិត្តជ្រះថ្លាក៏សន្មតថាជាថ្ងៃមង្គលទៅបើចិត្តអ្នកអាក្រក់មួម៉ៅក៏សន្មតថាជាថ្ងៃអពមង្គលទៅអាក្រក់ឬល្អអាស្រ័យនៅនឹងចិត្តអ្នកបង្គាប់បញ្ជាមិនបានអ្នកមិនអាចបង្គាប់បញ្ជារឿងរ៉ាវខាងក្រៅបានទាំងស្រុងទេបើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងគួរហាត់ពត់លត់ដំចិត្តត្រៀមខ្លួនទទួលរឿងទាំងឡាយនោះដោយស្មារតីកំណត់ដឹងថាខ្សែជីវិតមានឡើងមានចុះតាមកម្លាំងកម្មរៀងរៀងខ្លួនរឿងរ៉ាវអាក្រក់អាក្រក់ដំបៅជំងឺទឹកនោមផ្អែមគេសុកចិត្តកាត់ចេញដើម្បីកុំឲ្យវារៀលដាលដល់ផ្នែកផ្សេងទៀតនៃរាងកាយអ្នកក៏គួរកាត់ចេញនៅរឿងរ៉ាវអាក្រក់អាក្រក់តែតាមលងបន្លាចចិត្តអ្នកដើម្បីកុំឲ្យវាប៉ះពាល់ដល់ផ្នែកផ្សេងទៀតនៃជីវិតអ្នកអ្នកជួយព្យាបាលវិបត្តិផ្លូវចិត្តខ្លួនអ្នកអាចជាគ្រូពេទ្យសង្គ្រោះអ្នកមានវិបត្តិផ្លូវចិត្តបានដោយគ្រាន់តែធ្វើជាមិត្តភក្តិល្អស្វែងយល់ពីការលំបាករបស់គាត់ជួយរក្សាអាថ៌កំបាំងរបស់គាត់ផ្ដល់ក្តីស្រឡាញ់ដោយឥតលាក់លៀមនិងផ្ដល់កម្លាំងចិត្តដល់គាត់គ្រប់គ្នាសុទ្ធតែមានទុកគួរមានចិត្តករុណាជួយសង្គ្រោះគ្នាដោយសុទ្ធតែចិត្តអ្នកឈ្មោះថាបានធ្វើមហាបុណ្យដ៏ធំក្រៃលែងចំណុចចាប់ផ្ដើមផ្សេងគ្នាម្នាក់ម្នាក់ឆ្លងកាត់រឿងរ៉ាវផ្សេងគ្នាស្ថានភាពជីវិតក៏ផ្សេងគ្នាដែរចំណុចសំខាន់គឺអ្នកត្រូវបន្តដំណើរទៅមុខដោយប្រើប្រាស់នៅអ្វីដែលអ្នកមានសេសសល់ដើម្បីសាងអនាគតថ្មីនៅរស់យ៉ាងហោចណាស់អ្នកនៅសល់ថ្ងៃនេះនិងថ្ងៃស្អែកដើម្បីបំពេញកិច្ចការងារបន្តទៀតរឿងរ៉ាវទាំងឡាយពីម្សិលមិញបានរសាត់បាត់ទៅហើយត្រៀមកាយត្រៀមចិត្តទទួលរឿងថ្មីរឿងល្អក៏ទទួល
រឿងមិនល្អក៏ត្រូវតែទទួលដោះស្រាយព្រោះវាជាធម្មជាតិនៃជីវិតត្រូវតែជួបរឿងអីចឹងឯងភ្លើងភ្លើងនៅខ្ញុំក្តៅខ្ញុំភ្លើងនៅអ្នកក្តៅអ្នកគំនុំគំគួនច្រណែនឈ្នានេះអាស្រ័យនៅចិត្តអ្នកណាតែងដុតចិត្តអ្នកនោះឲ្យក្តៅក្រហាយរៀនពន្លត់ភ្លើងកំហឹងទើបបានត្រជាក់ចិត្តរៀនចែករំលែកទានតាមធនធានរៀនប្រើពាក្យសម្ដីដោយចិត្តមេត្តារៀនផ្ដល់កម្លាំងចិត្តពេលគេមានទុក្ខរៀនអត់ឱនទោសកំហុសទាំងឡាយរៀនផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2រៀនទទួលខុសផងទទួលត្រូវផងរៀនត្រេកអរពេលគេបានសុខរៀនទទួលស្គាល់ថាជីវិតគឺអញ្ចឹងឯងមានទាំងសុខមានទាំងទុក្ខការឈឺចាប់បំណែកនៃការឈឺចាប់ទាំងឡាយអាចប្រែក្លាយជាបទពិសោធន៍ដ៏មានតម្លៃសម្រាប់កែច្នៃជីវិតអ្នកឲ្យបានប្រសើរទៅថ្ងៃមុខបែកគឺបែកហើយទោះបីអ្នកយំក៏វាបានបែករួចទៅហើយត្រូវសួរខ្លួនឯងថាតើអាត្មាអញអាចច្នៃបំណែកនោះបានជាប្រយោជន៍អ្វីខ្លះញាតក្នុងសង្សារវដ្តគ្រប់គ្នាសុទ្ធតែចង់បានសុខប្រាថ្នាឲ្យរួចផុតពីទុក្ខរៀនផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សសត្វទាំងឡាយកាត់បន្ថយការខឹងក្រោធការចងពៀរវេរានឹងគ្នាក្នុងដំណើរវល់វល់នៃសង្សារវដ្តនេះយើងសុទ្ធតែជាសាច់ញាតិនឹងគ្នាកម្មចាស់កម្មថ្មីកម្មមិនល្អនាំឲ្យអ្នកជួបរឿងមិនល្អអ្នកមិនអាចបកក្រោយទៅលុបកម្មចាស់បានទេតែអ្នកអាចសាងកម្មល្អថ្មីដែលនាំឲ្យបានលទ្ធផលក៏ថ្មីដែរភាពមួមងភាពសោកសៅមួមងទាំងឡាយមិនមែនជាមិត្តរបស់អ្នកទេព្យាយាមឈានដើរទៅមុខគិតរឿងថ្មីនិយាយរឿងថ្មីប្រកបកិច្ចការងារដោយស្មារតីស្វាហាប់អ្នកនឹងបានរួចផុតពីភាពអន្តការនៃអតីតកាលភ្លើងច្រណែនការច្រណែនជាភ្លើងដុតកំឡោចចិត្តអ្នកឲ្យស្វិតស្រពោនចិត្តច្រណែនជាសត្រូវមិនមែនជាមិត្តអ្នកទេបនគេ
ទើបគេបានកុំច្រណែនអីវេទនាវេទនាប្រែថាការសោយអារម្មណ៍អាចជាសោកអាចជាទុក្ខឬជាឧបេក្ខាវេទនាតែងផ្លាស់ប្ដូរពីមួយទៅមួយមិនឋិតថេរទេរៀនកំណត់ដឹងថាវាកើតហើយវារលត់ទៅវិញវាកើតហើយវារលត់ទៅវិញកុំអោបក្រសោបវាអីអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរធម្មជាតិរបស់វាវល់វល់សេចក្តីទុក្ខរមែងមានដល់អ្នកដែលវល់វល់នឹងរឿងអតីតហើយព្រួយបារម្ភហួសហេតុចំពោះរឿងអនាគតនិងប្រកាន់ស្អិតចំពោះរឿងបច្ចុប្បន្នរឿងទាំងឡាយបានដល់អារម្មណ៍ទាំងឡាយកើតហើយរលត់ទៅវិញមិននៅយូរអង្វែងទេតែបើអ្នកមិនព្រមលែងវាទេវានឹងដក់ជាប់នៅក្នុងចិត្តអ្នកហើយវាធ្វើឲ្យចិត្តអ្នកកាន់តែធ្ងន់ទៅធ្ងន់ទៅមិនខានផ្កាឈូកផ្កាឈូកមានពណ៌ស្រស់ស្អាតតែមានឫសគល់ដុះចេញពីបឹងភក់បើអ្នកបានខ្ពង់ខ្ពស់សូមកុំភ្លេចអ្នកដែលបានជួយជ្រោមជ្រែងអ្នកកតញ្ញុតាធម៌ជាគុណធម៌ធ្វើឲ្យអ្នកកាន់តែចម្រុងចម្រើនឡើងរីឯការរមិលគុណនិងបិទទ្វារនៃសេចក្តីចម្រើនទៅមុខវាសនាខុសគ្នាយើងមិនដូចគេគេក៏មិនដូចយើងដែរម្នាក់ម្នាក់មានជោគវាសនាផ្សេងផ្សេងគ្នាសំពីបនខុសគ្នារីករាយនឹងអ្វីដែលអ្នកមានហើយបើគេបានល្អជាងត្រេកអរនឹងបនគេទៅព្រោះជាផលបនដែលគេបានធ្វើទុកមកហើយប្រើប្រាស់ពេលវេលាសូមចំណាយពេលវេលាដែលនៅសេសសល់ធ្វើកិច្ចការងារជាប្រយោជន៍សាងអំពើល្អរៀនសូត្រចម្រើនចំណេះវិជ្ជាស្ដាប់ធម៌ចម្រើនបញ្ញាគ្រាន់បានជាទីពឹងផ្លូវចិត្តរបស់អ្នកពេលវេលានៃជីវិតមានតម្លៃណាស់កុំបណ្ដោយឲ្យចិត្តបាបចិត្តអកុសលយកជីវិតអ្នកទៅប្រើប្រាស់ឡើយពុកម៉ែម៉ែអាយុកាន់តែច្រើននិយាយក៏កាន់តែច្រើនដែរចិត្តច្រើនខឹងក៏ច្រើនតែម៉ែនៅតែជាម៉ែដ៏ល្អរបស់កូនពេលកូននៅតូចកូននិយាយច្រើនប៉ុណ្ណាក៏ម៉ែមិនធុញទ្រាន់មានតែសប្បាយចិត្តឃើញកូនចេះនិយាយចូលចំណាយពេលមើលថែឪពុកម្ដាយអ្នកឲ្យបានល្អនៅនាជីវិតចុងក្រោយរបស់ពួកគាត់
វាយតម្លៃគេអ្នកមិនដឹងរឿងគេទាំងស្រុងទេកុំប្រញាប់ធ្វើការសន្និដ្ឋានវាយតម្លៃលឿនពេកបើអ្នកលើកមកនិយាយក៏ទម្លាប់និយាយដោយចិត្តមេត្តាកុំវាយប្រហារបង្កាច់បង្ខូចដោយកំហឹងឡើយព្រោះវាជាបាបផងហើយមានពៀរវេរាទៀតទុករៀងរៀងខ្លួនគេមានទុកដោយគេយើងមានទុកដោយយើងម្នាក់ម្នាក់មានរឿងត្រូវដោះស្រាយរៀងរៀងខ្លួនគ្រាន់តែយើងមិនដឹងរឿងគេខំសន្សំបុណ្យរឿយរឿយបុណ្យនាំមកនៅសេចក្តីសុខបង្គាប់បញ្ជាមិនបានបើអ្នកសង្ឃឹមថាគេគ្រប់គ្នាត្រូវតែយល់ពីអ្នកត្រូវតែធ្វើតាមអ្នកត្រូវតែនិយាយល្អពីអ្នកត្រូវតែគោរពអ្នកអ្នកនឹងជួបប្រសពសេចក្តីទុក្ខទោមនស្សច្រើនមិនខានរឿងរ៉ាវខាងក្រៅមិនអាចបង្គាប់បញ្ជាបានទាំងស្រុងឡើយរៀនទទួលយកទាំងពីរទាំងល្អទាំងមិនល្អរោគស៊ីធូរោគស៊ីតាំងរោគទ្រពចិញ្ចឹមគ្រួសារប្រពន្ធកូនតែកុំភ្លេចមើលថែពុកម៉ែផងឧស្សាហ៍អើតឈ្ងោកគាត់ហើយមើលថែគាត់ឲ្យបានត្រឹមត្រូវម្យ៉ាងទៀតចេះចែករំលែកទានខ្លះកុំកំណាញ់ពេករោគស៊ីមិនឡើងទេបើទៅកើតជាតិណាណាក្រទ្រព្យសម្បត្តិមិនអាចបកក្រោយអ្នកមិនអាចបកក្រោយទៅកែអតីតកាលបានទេអ្នកអាចយកវាជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានល្អប្រសើរនាថ្ងៃអនាគតតែសូមកុំចងខ្លួនអ្នកទុកក្នុងគុកអតីតកាលអីកុំឧស្សាហ៍យកភ្លើងអតីតកាលមកដុតរោលចិត្តអ្នកឡើយម៉ែក្រម៉ែមិនអាចផ្ដល់អ្វីគ្រប់យ៉ាងតាមកូនចង់បានទេតែម៉ែបានលះបង់អ្វីគ្រប់យ៉ាងដែលម៉ែមានដើម្បីសេចក្តីសុខរបស់កូនម៉ែជាទូទៅម៉ែមិនល្អ 100% ទេតែម៉ែបានផ្ដល់សេចក្តីស្រឡាញ់ 100% ឲ្យកូនគ្រប់រូបពេលណាកម្មឲ្យផលដាំគ្រាប់ពូជត្រូវការពេលសមគួរទើបបានផលកម្មអំពើដែលអ្នកបានធ្វើក៏ត្រូវការពេលវេលាសម្រាប់ឲ្យផលដែរកម្មដែលអ្នកបានសាងល្អក្តីអាក្រក់ក្តីមិនភ្លេចអ្នកទេទោះបីអ្នករត់ទៅដល់ណាក៏ដោយពៀវេរី
ការចងគំនុំគំគួនជេរទៅជេរមកជាការបន្តនៅពៀរវេរាវែងឆ្ងាយការបៀតបៀនជីវិតគេកັບគេងទ្របគេលួចប្រពន្ធកូនគេក៏ហក់បោកប្រាស់គេជាពៀរវេរាវែងឆ្ងាយក្នុងសង្សារវដ្តព្យាយាមលះបង់នៅអកុសលទាំងឡាយចម្រើនចិត្តបន់ប្រាថ្នាឲ្យរួចផុតពីពៀរវេរាទាំងឡាយភ្លើងច្រណែនច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យជ្រួលច្របល់ក្រហល់ក្រហាយមិនសប្បាយចិត្តនឹងលៀបយួររបស់អ្នកដតីទេវាកើតឡើងដោយចិត្តអវិជ្ជាមិនយល់ពីផលនៃកម្មដែលបុគ្គលម្នាក់ម្នាក់បានសាងមកខុសខុសគ្នាច្រណែននាំឲ្យមានពៀរវេរាកើតជាតិណានាច្រើនមានគេស្អប់ទុកច្រើនបើអ្នកជាប់ជំពាក់ច្រើនហួងហែងច្រើនអ្នកនឹងខ្វល់ចិត្តច្រើនមិនខានរៀនស្វែងយល់ពីដំណើរនៃហេតុផលអ្វីអ្វីទាំងឡាយកើតឡើងព្រោះហេតុពេលណាអស់ហេតុក៏រលត់ទៅរៀនលះបង់ការជាប់ជំពាក់ច្រើនអ្នកនឹងបានធូរស្បើយពីសេចក្តីទុក្ខយើងបច្ចុប្បន្នហ្នឹងមានបញ្ហារឿងគេមិនលក់ហ្នឹងច្រើនមែនតើដោយសារយើងរងថ្ងៃសម្បូរបច្ចេកវិទ្យាលវលលេងទូរស័ព្ទចុច Facebook YouTube ទៅភ្នែកហ្នឹងវាប្រើរហូតភ្លឺរហូតអញ្ចឹងវាអត់គេងអាហ្នឹងគឺជាមូលហេតុមួយអ្នកខ្លះទៀតគិតច្រើនពីនេះពីនោះស្មានធ្លាប់ជួបរឿងមួយញោមនោះគាត់មានផ្ទៃពោះគាត់ទៅឲ្យគ្រូទាយគ្រូទាយថាភាយកលាភ្លើងហើយអញ្ចឹងប្រសូតបត់មកវះទៀតអត់មែនភាយកលាភ្លើងដោយសារកើតជំងឺទេគឺដោយសារពាកសម្ដីរបស់គ្រូនោះគាត់ឲ្យវិលរឿងអញភាយកលាភ្លើងអញភាយកលាភ្លើងតែអាគិតច្រើនហ្នឹងយកពាកសម្ដីដែលមិនសូវល្អយើងយកមកគិតហ្នឹងគាត់ធ្វើឲ្យវិបត្តិដំណេកគាត់គេអត់លក់ដល់គេអត់លក់កាយហ្នឹងក៏ឈឺចិត្តហ្នឹងក៏រវើរវាយដែរហើយការបរិភោគប្រើប្រាស់អីគ្រឿងញៀនឬក៏ទឹកស្វាំងឬក៏អីចឹងទៅក៏ជាមូលហេតុច្រើនដែរញាតិញោមខ្លះបរិភោគទឹកស្វាំងថាឲ្យគេងលក់ស្រួលព្រោះថាធ្លាប់ជួបលោកគ្រូពេទ្យថាអានឹងអាចធ្វើឲ្យគេងលក់ស្រួលដូចថាវាសន្លប់ប៉ុន្តែដល់ពេលហើយវាធ្វើឲ្យទន់ខ្សោយផ្នែកខួរក្បាលសតិបញ្ញាស្មារតីយូរយូរទៅធ្វើឲ្យបាត់បង់សមត្ថភាពគ្រប់គ្រងខ្លួនឯងអញ្ចឹងជារួមមកវិញឧទាហរណ៍ថាយើងកាត់បន្ថយការប្រើប្រាស់ទូរស័ព្ទកុំប្រើប្រាស់ពេលមុននឹងគេងហ្នឹង
បរិភោគកាហ្វេតែអីក៏កាត់បន្ថយដែរហើយនឹងបរិភោគអាហារច្រើនពេកក៏គួរកាត់បន្ថយដែរព្រោះអាចមានបញ្ហាដល់សុខភាពដែរអញ្ចឹងសាល8នៅតែមានអត្ថប្រយោជន៍ព្រះអង្គសំដែងឲ្យអ្នកសាល8អត់អាហារពេលល្ងាចឥឡូវហ្នឹងគេចាប់ផ្ដើមអត់អាហារពេលល្ងាចនឹងច្រើនគេហៅ prolong fasting ភាសាលោកខាងលិចហ្នឹងភាសាហ្នឹងកើតក្រោយសាល8របស់ពុទ្ធទេហើយនឹងមួយទៀតរឿងហាត់ប្រានក៏ជួយដែរកុំឲ្យស្រួលពេកជំងឺរបស់អ្នកស្រួលពេកហ្នឹងគឺអញ្ចឹងទុនលេឡាអត់មានកម្លាំងកំហែងទេដោយសារឬថាធ្នមខ្លួនពេកអត់ធ្វើអីសោះហើយមកចំណុចរឿងការរៀបចំចិត្តគំនិតអឺថារឿងណាហួសហើយអញ្ចឹងក៏ប្រឡែងទៅហើយរឿងណាមិនទាន់មកដល់ណាចាំស្អែកចាំជួបអឺយើងត្រៀមខ្លួនត្រៀមបើថាស្អែកជួបរឿងណាដោះរឿងហ្នឹងតែកុំដេកកើតទុកឲ្យហើយចឹងពួកអ្នកខ្លះហុយផ្សែងទៅលោមកយប់មកយប់ដេកអត់លក់ហើយដល់ពេលជួបរឿងយូកម្មមិនទាំងដូចយើងគិតផងបានតែកើតទុកចោលទៅទេចឹងតែហើយនឹងរៀនធ្វើសមាធិអឺការតាមដានដង្ហើមក៏ជួយដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលគេធ្វើបច្ចេកទេសធ្វើសមាធិព្រោះចិត្តវាស្ងប់ចិត្តកណ្ដាចិត្តស្ងប់ឈាមដើរវាស្រួលអាប្រព័ន្ធដៃជើងហ្នឹងក៏រៀបតាមស្រួលទៅវាឆាប់គេងហើយតែចិត្តមិនស្ងប់វាអាសេះអាសោះវាលំលំមូលព្រោះអាឈាមក៏ដើរមិនស្រួលអា nerve system អាប្រព័ន្ធគ្រប់គ្រងរាងកាយវាអញ្ញែអញ្ញៃឯងដល់ចឹងវាអាសេះអាសោះលំលំមូលដេកមិនត្រូវតំណេកឯងហើយនឹងយើងអាចរៀនផ្សាយមេត្តាទៅនៅក្នុងធម៌ឲ្យចេះថ្លែងគុំព្រះសូត្រអតិពិសោស្វាខាតោឬក៏បានសូត្រវែងទេក៏នមោទស្សវៈតោទៅឲ្យផ្សាយមេត្តាចិត្តសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វបានសុខហើយសូមឲ្យអ្នកផ្ទះបានសុខរួចផុតពីទុក្ខសូមឲ្យទេវតានៅផ្ទះបានសុខរួចផុតពីទុក្ខសូមឲ្យអ្នកចិត្តខាងបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងឲ្យព្រលឹងនៅខ្លួនណាកុំឲ្យខ្លួនដេកលើខែប៉ុន្តែចិត្តហោះហើរទៅណាទៅណាអានោះដេកមិនលក់ទេអញ្ចឹងរៀនរក្សាចិត្តនឹងឲ្យស្ងប់នៅខ្លួនហ្នឹងបើភាសាខាងលោកខាងលិចគេហៅ body scan body scan ហ្នឹងគេឲ្យចិត្តហ្នឹងនៅខ្លួនហ្នឹងតាំងពីចុងជើងរហូតខ្លួនរហូតក្បាលសក់ដៃជើងត្រឡប់ចុះត្រឡប់ឡើងណាអាហ្នឹងនៅក្នុងភាសាធម៌ឲ្យមានស្មារតីនៅខ្លួនឲ្យចម្រើនសតិភាសាអង់គ្លេសគេហៅ body scan អីចឹងទៅបើខាងចិត្តអ្នកចិត្តសាស្ត្រគ្រូពេទ្យអីក៏គេមានបច្ចេកទេសគេដែរគេអានឹងភាសាគេណាអានឹង magic hand ថាអើយក្បាលហើយហត់ហើយក្បាលហើយគេងទៅដៃហើយហត់ហើយដៃគេងទៅអញ្ចឹងដូចថាដៃនឹងនៅប៉ះនឹងខ្លួនអញ្ចឹងហើយទ្រូងហើយហត់ហើយទ្រូងហើយគេងទៅខ្លួនហើយហត់ហើយគេងទៅអញ្ចឹងស្មារតីនឹងវានៅក្នុងខ្លួនជាសរុបមកវានៅក្នុងធម៌ដូចគ្នាទេគ្រាន់តែថាយកស្មារតីនឹងមកប៉ះនៅវានៅក្នុងខ្លួនយើងដល់ទៅនៅក្នុងខ្លួនវាអត់សូវគិតទៅរឿងខាងក្រៅវាគេងឆាប់លក់អានឹងជាសរុបមកអាចថាលក្ខខណ្ឌសុខភាពផ្លូវកាយគុពវៀនកាពះអីដល់ទៅគេងមិនលក់អានេះវាវិលដល់វិលវាចេញអាស៊ីតមកវាធ្វើឲ្យឈឺទៅ
ចឹងវាវិលទៅវិលមកចឹងត្រូវរៀនរៀបចំអាអីអាបាត់រស់នៅនឹងឲ្យបានល្អហើយរៀនរៀបចំចិត្តគំនិតនឹងឲ្យមានឲ្យស្ងប់ហ៎រៀនធ្វើសមាធិអានឹងទើបជួយឲ្យដំណេកនឹងបានស្រួលហើយសុខភាពនឹងក៏ល្អអនុមោទនាមានញាតិញោមមួយចំនួនដែរផ្ញើសារមកសួររឿងតើសម្រាប់ខ្លួននៅវាមានបាបអត់សម្រាប់ខ្លួនទៅវាផុតទុកអត់ឬក៏ថាគាត់មានអារម្មណ៍មិនចង់រស់អានឹងវាចូលក្នុងវិបត្តិផ្លូវចិត្តណាតែគាត់សំរឿងទុកសោកក្នុងចិត្តឬក៏រឿងដដែលដដែលវាកើតឡើងធ្វើឲ្យគាត់ធុញទ្រាន់អស់កម្លាំងលែងចង់រស់ទៀតឬក៏គាត់ជួបបញ្ហាធ្ងន់ធ្ងរអីចឹងទៅប៉ុន្តែអានឹងវាកើតឡើងវាមិនមែនកើតអញ្ចឹងភ្លាមវាសំតិចម្ដងតិចម្ដងគិតច្រើនតូចចិត្តអន់ចិត្តភ័យព្រួយបារម្ភខ្លាចឬក៏ជំងឺឈឺស្កាត់នឹងវាធ្វើឲ្យគាត់នឹងអស់កម្លាំងលែងចង់រស់ទៅទៀតអានសួរថាសម្រាប់ខ្លួននឹងបាបអត់វាចេះវាមាន2រឿងមួយបើឧទាហរណ៍ថាជួយសង្គ្រោះម្ដាយជួយសង្គ្រោះអ្នកមានគុណហ៊ានបរិច្ចាគជីវិតឧបមាថាគេត្រូវការថ្លើមគេត្រូវការប្រមាថគេត្រូវការអីចឹងថាយកចោះធ្វើម៉េចឲ្យទៅពុកធ្វើឲ្យតម៉ែខ្ញុំរស់អានឹងជាបនវិញការលះបង់អញ្ចឹងណាប៉ុន្តែការលះបង់ដោយខឹងដោយធុញទ្រាន់នេះអានេះវាជារឿងអកុសលសម្រាប់ខ្លួននឹងមានទោសបើនៅក្នុងវិន័យព្រះអង្គមិនឲ្យភិក្ខុសម្រាប់ខ្លួនទេភិក្ខុណាសម្រាប់ខ្លួនត្រូវអាបត្តិដែលត្រូវបាត់នឹងមួយហើយរឿងមួយទៀតរឿងទោមនស់ផ្លូវចិត្តមិនសប្បាយចិត្តធុញទ្រាន់នឹងជាលក្ខណៈនៃទោសៈចិត្តប៉ុន្តែនិយាយអញ្ចឹងមិនអាចទាញចិត្តឲ្យអ្នកដែលមានបំណងចង់សម្រាប់ខ្លួននឹងមកវិញបានទេវាត្រូវការការផ្សំផ្គុំជួយគ្នាទាំងអស់ទាំងឧទាហរណ៍ថាអ្នកជំនាញខ្លួនជាប្តីប្រពន្ធជាបងប្អូនសមាជិកគ្រួសារមិត្តភ័ក្តិហ្នឹងតោះឡាជួយជុំចែងកុំបន្តិចពង្អាក់ស្ដីបន្ទោសថាឲ្យវាជន់លើជន់ណាគាត់មានវិបត្តិក្នុងចិត្តរបស់គាត់ហើយយើងអត់យល់គាត់យើងថាស្ដីឲ្យទៅទៀតគឺតែដណ្ដាបឯជួនកាលមនុស្សហ្នឹងមិននិយាយមិនស្ដីរៀងអត់មកទៅមើលស្ងាត់ស្ងៀមអញ្ចឹងទៅវាខ្លះយើងគិតថាវាខ្ជិលវាអីអញ្ចឹងទៅវិញទៅណាចឹងផ្នែកមួយនៃការព្យាបាលគឺមនុស្សជុំវិញខ្លួនហ្នឹងជាកម្លាំងចិត្តសំខាន់ណាទី2រឿងថ្នាំព្យាបាលបើមានវិបត្តិផ្លូវចិត្តនឹងធ្ងន់កុំលាក់កុំបាំងកុំខ្លាចគេថាយើងនិយាយចុះជួបលោកគ្រូពេទ្យជំនាញដើម្បីឲ្យគាត់ជួយស្វែងយល់ហើយនឹងអាចប្រើប្រាស់ថ្នាំជួយសម្រួលអារម្មណ៍បានគេងគ្រប់គ្រាន់មានកម្លាំងកំហែងញ៉ាំបានទៅហើយនឹង
ដើរហើយអញ្ចឹងដូររបៀបរស់នៅអាចជួនកាលជំងឺនឹងវាធ្វើឲ្យយើងធ្មើធ្មើមិនចង់ងើបមិនចង់ដើរមិនចង់ចេញខ្ជិលហ្មងណាអានោះតោះតែយើងយកឈ្នះវាកុំបដោយតាមវាទាញឲ្យយើងនៅកន្លែងស្ងាត់កន្លែងងងឹតម្នាក់ឯងសោកសៅសោកសង្រេងអញ្ចឹងទៅហើយវាជន់យើងអាហ្នឹងអញ្ចឹងដោអាយបាត់រស់នៅចេញទៅធ្វើការស្រោចតំណាំស្រោចតំណោយដើរហាត់ប្រានធ្វើនេះធ្វើនោះកុំឲ្យវាស្លង់ទៅក្នុងអារម្មណ៍ហ្នឹងឯងភាសាងាយយល់ហើយនឹងការអប់រំផ្នែកស្មារតីតាមរយៈការធ្វើសមាធិការស្ដាប់ធម៌ការត្រិះរិះពិចារណាឧបមាថារឿងរ៉ាវក្នុងជីវិតនឹងវាមានរឿងល្អខ្លះមិនល្អខ្លះណារឿងល្អយើងទទួលយើងចាត់ទុកថាជាផលបុណ្យណាហើយរឿងណាមិនល្អជួបហើយហើយតែទៅមុខទៀតណាមិនអោបមិនរែកពុនរឿងទាំងអស់នឹងទុកក្នុងចិត្តទេពីព្រោះបើយើងអោបយើងរែកពុនទៅអារឿងនឹងវាចេះសកត់យើងធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅកើតធ្ងន់ទៅពីព្រោះចិត្តនេះដោយន័យថាសន្សំសន្តានដូចយើងសន្សំលុយក្នុងធនាគារអញ្ចឹងតែយើងសន្សំច្រើនវាបានលុយច្រើនបើយើងខ្ចីច្រើនវាយើងជាប់គេច្រើនហើយយ៉ាងណាចិត្តហ្នឹងបើវាសន្សំអីវាច្រើនអាហ្នឹងវាសន្សំទុកសោកទុយចិត្តអន់ចិត្តបាក់ចិត្តអីហ្នឹងវាកើនអាហ្នឹងកើនសេចក្តីទុកហើយប៉ុន្តែបើយើងរៀនដូរមកថាយើងនឹករឿងណានាំឲ្យរីករាយជួបអ្នកណានាំឲ្យសប្បាយចិត្តធ្វើកិច្ចការងារអីធ្វើឲ្យចិត្តហ្នឹងវាស្រស់ឡើងវិញណាអាហ្នឹងផឹងសំផ្នែកខាងហ្នឹងទៅអាខោនខាងល្អហ្នឹងទៅអាខោនខាងអខ្វក់ខ្ចីគេនោះគប់ទៅខ្ចីវិញទេអញ្ចឹងសំចិត្តស្រស់ស្រាយរីករាយឲ្យទៅល្វាសល្វៀងណាគប់ស្ទក់អាហ្នឹងឲ្យច្រើនទៅតិចម្ដងទើបយើងអាចឈ្នះវាបានអាសមត្ថភាពអប់រំផ្លូវចិត្តនេះជួយទុកមកផ្នែកធំដែរដូចថាយើងមិនអោបទុកទេវាដូចថាហើយសង្ខារធោះកើតរលត់ទាំងរឿងល្អរឿងអាក្រក់អញ្ចឹងរឿងល្អកើតហើយរលត់ទៅរឿងអាក្រក់កើតហើយរលត់ទៅហើយទៅមុខទៀតទៅជួបរឿងខាងមុខទៀតអញ្ចឹងវាសំពីសំពងរឿងអតីតផងភ័យរឿងអនាគតផងអាបច្ចុប្បន្នដោះស្រាយវល់វាធ្ងន់ទៅអញ្ចឹងអាសរុបមកវិញថាការសម្រាប់ខ្លួននោះសួរថាមានបាពេវាបាបត្រង់ទូម្នាស់នឹងហ្មងវាមិនស្រស់មិនថ្លាដល់នៅក្នុងធម៌តកណាចុតិចិត្តនឹងវាទូម្នាស់ទោសៈវាអត់ល្អឯងកតិឬក៏បដិសន្ធិក្នុងជាតិទៅមុខនឹងគឺចុះក្រោមឯងតកណាពេលមុនស្លាប់នឹងទូម្នាស់ផ្លូវចិត្តនឹងអានឹងគាត់តែឆ្លើយមួយម៉ាត់ចោលអញ្ចឹងទៅចាស់ប៉ុន្តែរបៀបជួយសង្គ្រោះខ្លួនឯងអាថាកុំឲ្យលាក់អីនិយាយប្រាប់មិត្តភ័ក្តិបងប្អូនណាចិត្តស្និទ្ធដែលអាចឲ្យគាត់ជួយឲ្យយោបល់បានកុំគិតថាអញមិនប្រាប់ណាអញខ្លាចអត់អីកុំអ្នកណាក៏មានវិបត្តិផ្លូវចិត្តរៀងខ្លួនតិចច្រើនតាមកម្លាំងសមត្ថភាពផ្លូវចិត្តគ្រប់រៀងខ្លួនតែចឹងប្រាប់បើថាបើធ្ងន់ធ្ងរទៅជួបពិគ្រោះជាមួយលោកគ្រូពេទ្យកុំខ្លាចគេថាយើងឈួតអីអាហ្នឹងរឿងសុខភាពយើងតាចាត់ទុកថាវាជាជំងឺ
គុណពវៀនដាសាយឬក៏គុណឈាមអញ្ចឹងទៅវិញទៅព្រោះអ្នកណាពុទ្ធលោកថាគ្មានអ្នកណាក្នុងលោកនេះដែលថាគ្មានជំងឺផ្លូវចិត្តហ្នឹងអត់មានទេលើកលែងតែព្រះអរហន្តមួយដែលអត់មានជំងឺផ្លូវចិត្តក្រៅពីនឹងប្រតិជនទាំងលោកទាំងស័កសិតតែមានជំងឺផ្លូវចិត្តដូចគ្នាគាត់តិចច្រើនតាមកម្លាំងនៃការអប់រំចិត្តប៉ុណ្ណឹងឯងនឹងបើទី2បើថាមិនធ្ងន់ធ្ងរត្រូវតែជួបពីគ្រូជាមួយលោកគ្រូប៉ែតហើយនឹងទី3រៀនធ្វើសមាធិរៀនស្ដាប់ធម៌ស្វែងយល់អំពីការពិតនៃជីវិតមិនអោបកសោបសេចក្តីទុក្ខនឹងក្នុងចិត្តនឹងយូរឯងរៀនដូចថារៀនដោះលែងខ្លួនឯងឲ្យផុតពីសេចក្តីទុក្ខអានឹងយើងអាចជួយខ្លួនឯងបានខ្ញុំខំធ្វើល្អហេតុអ្វីខ្ញុំនៅតែមានទុក្ខច្រើនអ្នកខ្លះមានសមានចិត្តល្អមានចិត្តសប្បុរសអាណិតអាសូរជួយអ្នកដទៃច្រើនតែបែរជាមិនសូវបានសមប្រកបជួបរឿងទុក្ខសោកមិនចេះចប់មិនចេះហើយពេលខ្លះជួយគេហើយបែរជាគេរំលគុណនិយាយអាក្រក់រហូតដល់ធ្វើទុកបុកម្នេញមកវិញក៏សង្មានអំពើល្អដែលអ្នកបានសាងហើយនៅតែជាអំពើល្អដដែលមិនប្រែទៅជាអាក្រក់ទេគ្រាន់តែវាមិនទាន់មានពេលឲ្យផលប៉ុណ្ណោះចំណែករឿងមិនល្អរឿងអកុសលដែលអ្នកបានជួបវាជាផលនៃកម្មចាស់កម្មចាស់ដល់ពេលត្រូវឲ្យផលគួរស្វែងយល់ផងដែរថាបុណ្យកុសលមានច្រើនលំដាប់ហើយបុណ្យទាំងនោះជួយអ្នកឲ្យបានស្រាលពីទុក្ខតាមលំដាប់ដែរកុសលថ្នាក់ទានលះចិត្តកំណាញ់លះចិត្តជាប់ជំពាក់កុសលថ្នាក់ទាននោះជួយអ្នកឲ្យមានគេស្រឡាញ់រាប់អានច្រើនមានកិត្តិយសគេឈ្មោះល្អនិងជាឧបនិស្ស័យនៃការរកទទួលទានមានបានតែកុសលថ្នាក់ទាននោះមិនអាចជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខផ្លូវចិត្តបានទេកុសលមួយទៀតដែលជួយអ្នកឲ្យរួចពីពៀវេរាទៅថ្ងៃមុខគឺការរក្សាសីលបានដល់ការមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយអ្នកជាមនុស្សមិនមានពៀទៅណាមកណាមិនសូវព្រួយបារម្ភក្នុងចិត្តព្រោះមិនបានធ្វើខុសហើយមិនសូវមានអ្នកមកបៀតបៀនអ្នកទេជាវៀងតែអ្នកមានបាបកម្មពីអតីតជាតិមកកុសលថ្នាក់សិលជួយអ្នកឲ្យរួចផុតពីពៀវេរាទៅថ្ងៃមុខតែ
វានៅតែមិនអាចជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខផ្លូវចិត្តបានទាំងស្រុងឡើយកុសលធនៈខ្ពស់ដែលអាចជួយអ្នកបានច្រើនក្នុងការសម្រាលសេចក្តីទុក្ខពីផ្លូវចិត្តគឺកុសលធនៈភាវនាដែលមានន័យថាការចម្រើនសមាធិការចម្រើនបញ្ញាដែលជួយអ្នកឲ្យមានចិត្តនឹងធឹងមិនសូវញាប់ញ័រនឹងរឿងរ៉ាវទាំងឡាយសមាធិសំដៅលើការវឹកហាត់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍តែមួយដែលនាំឲ្យចិត្តបានស្ងប់រម្ងាប់បានត្រជាក់មិនសូវរវើរវាយមិនសូវច្របូកច្របល់ជួយអ្នកឲ្យបានសេចក្តីសុខតាមផ្លូវចិត្តច្រើនចំណែកឯការចម្រើនបញ្ញាសំដៅលើការស្វែងយល់អំពីដំណើរកើតរលត់នៃសង្ខាររៀនលះបង់ការប្រកាន់ចំពោះរឿងរ៉ាវការទាស់ចិត្តនិងការជាប់ចិត្តចំពោះបញ្ហាទាំងឡាយពេលអ្នកបានលះបង់នៅសេចក្តីប្រកាន់នោះពីក្នុងចិត្តរឿងរ៉ាវទាំងឡាយកើតឡើងក៏កំណត់ដឹងថាជាដំណើរនៃធម្មជាតិពេលមានហេតុក៏កើតឡើងពេលអស់ហេតុក៏រលត់ទៅឧបមាដូចជាភ្លើងចង្កៀងពេលនៅប្រេងក៏នៅសល់ភ្លើងពេលអស់ប្រេងអស់មិនឆេះភ្លើងក៏រលត់ទៅអ្នកកំណត់ដឹងនៅដំណើរនៃសង្ខារយ៉ាងនេះកាត់បន្ថយនៅសេចក្តីប្រកាន់សេចក្តីទុក្ខក៏ធូរស្បើយពីចិត្តអ្នកមានបងប្អូនមួយចំនួនផ្ញើសារមកថាដូចតែគាត់នៅក្មេងប៉ុណ្ណោះស្មុគស្មាញពិបាក stress មានសម្ពាធច្រើនណាស់ថ្មគិតថាវាអាចថាមានសម្ពាធនៅក្នុងគ្រួសារសម្ពាធនៅសាលាសម្ពាធមនុស្សជុំវិញខ្លួនហ្នឹងដូចថាក្នុងគ្រួសារជួនកាលមិនមានការយល់ចិត្តអីស្រឡាញ់ឲ្យបានកក់ក្ដៅមានតែការស្ដីបន្ទោសថាជាបតិចដាក់គំនាបគៀបសង្កត់ថាធ្លាប់ជួបតែគាត់ពេលខ្លះគាត់ឬថាងុំក្នុងចិត្តអ្វីដែលគាត់មានវិបត្តិហើយគាត់អត់ហ៊ាននិយាយនៅក្នុងគ្រួសារហ្នឹងក៏មានអ្នកខ្លះទៀតដូចថាមានសម្ពាធពីសាលាដូចលោកគ្រូដាក់កាងងារឲ្យច្រើនរៀនច្រើនមុខវិជ្ជាពេលខ្លះរៀនពី3សាលាទៀតអាហ្នឹងក៏មានបញ្ហាប៉ះពាល់ដល់សម្ពាធផ្លូវចិត្តនឹងខ្លាំងដែរនិយាយអញ្ចឹងមិនមែនថាមិនឲ្យរៀនខ្ជិលអត់ទេប៉ុន្តែគាត់ថារៀន
លៃលោកពេលវេលាសម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តទាំងចំណេះដឹងបើខ្វះណាមួយក៏យើងវាអត់បានសុខដែរឧទាហរណ៍ថាឈឺច្រើនហើយធ្វើម៉េចយកចំណេះដឹងទៅធ្វើអីកែវាដេកនឹងគតិអមយ៉ាងទៀតឧទាហរណ៍ថាហ៊ានដល់ណាដល់នៃបណ្ឌិតអនុបណ្ឌិតអីប៉ុន្តែមួម៉ៅក្តៅក្រហាយជាបន្តិចខ្ញុំគណនាភាពធ្លាប់ជួបខ្លួនឯងញាតញោមគាត់រៀនបានច្រើនបន្តិចបន្តួចអីចប់បណ្ឌិតអស់ហើយប៉ុន្តែក្នុងចិត្តហ្នឹងសឹងតែផ្ទុះសឹងតែចងកហើយអាហ្នឹងដូចថាស្ថានភាពផ្លូវចិត្តវាអត់ល្អចំណេះដឹងមានប៉ុន្តែការរក្សាសុខភាពផ្លូវចិត្តហ្នឹងអត់សូវសម្បូរធ្វើឲ្យមានបញ្ហាចឹងតឡឲ្យវាមាន balance ហើយមានតុល្យភាពនឹងគ្នាហើយអាស្ថានភាពផ្លូវចិត្តហ្នឹងវាមិនមែនទៅអញ្ចឹងភ្លាមទេវាសមឧទាហរណ៍ថាអន់ចិត្តហ្នឹងសមរួយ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 ទៅវាទៅជាដំបៅក្នុងទ្រូងហ្នឹងចឹងតឡឲ្យវាមានបញ្ហានិយាយទៅឲ្យរួចហើយហើយហើយកុំសូវអោបកសោបទុកយូរពេកវាផ្ទុះអពិផ្ទុះវាគ្រោះថ្នាក់ទាំងខ្លួនយើងគ្រោះថ្នាក់ទាំងនៅក្បែរខ្លួនយើងហើយអ្នកនៅក្បែរនោះក៏គួរប្រយ័ត្នប្រយែងពាក្យសម្ដីកាយវិការកាប់កិរិយាដែរពីព្រោះយើងវាមានទំនាក់ទំនងគ្នាទៅវិញទៅមកវាមានឥទ្ធិពលទៅលើគ្នាទៅវិញទៅមកពាក្យសម្ដីកាប់កិរិយាហ្នឹងធ្វើទៅធ្វើឲ្យគេឈឺចាប់ពីឈឺឌឺដងទៅគេនោះឈឺព្រោះយើងមានបាបដែរហើយមានបាបវាវិលវល់គំនុំគុំគួនគ្នាទៅហើយតលះរៀនដូចថាអាណិតគ្នាសម្លឹងដោយចិត្តមេត្តាហើយការបដៅណែនាំហ្នឹងក៏ប្រកបដោយបញ្ញាមិនមែនទាំងកំរោលកំហឹងទៅវាទទួលយកអត់បានហើយប៉ះពាល់ដល់សុខភាពផ្លូវចិត្តដល់អ្នកដែលទទួលការណែនាំខ្ញុំគណៈសមាភិបធ្លាប់ជួបញោមដែលម៉ែគាត់ចេញខោកចូលខោកមានចានខោកចានមានវែកខោកវែកហើយចឹងគាត់ slot ក្នុងចិត្តរបស់គាត់ដែលម្ដាយគាត់ដាក់សម្ពាធខ្លាំងពេកចឹងទៅរហូតដល់គាត់អាយុ50 60ហើយនឹងគាត់មានវិបត្តិផ្លូវចិត្តលេបឆ្នាំរហូតមកដល់សប្ដងហើយអាជំងឺនឹងឆ្លងដល់កូនគាត់ទៅទៀតអានឹងដូចថាវាជាប់នៅក្នុងចិត្តម៉ែដល់កូនមកវាឆ្លងតែនៅសាលារៀនក៏សិស្សទទួលរងសម្ពាធផ្លូវចិត្តនឹងមកផ្នែកដែរមួយពីរឿងសម្ពាធការសិក្សាថាត្រូវព្រឹងហ៊ានឲ្យបានល្អឲ្យប្រកែពីសម្ពាធពីមិត្តភ័ក្ដិឧទាហរណ៍ថាជួនកាលឃើញគេល្អឃើញគេមានទូរស័ព្ទឃើញគេមានម៉ូតូហើយឯងនេះវាអន់អញ្ចឹងវាដាក់សម្ពាធមកលើខ្លួនឯងថាតូចចិត្តនឹងវាសនាតូចចិត្តនឹងម៉ែតូចចិត្តនឹងឪអីចឹងតែហ្នឹងទោះរៀនទម្លាក់ថាហើយវាសនាមនុស្សមិនដូចគ្នាទេយើងប្រឹងទៅអាហ្នឹងបនចាស់របស់គេហើយបើគេស៊ីបនចាស់ហ្នឹងអត់ប្រឹងធ្វើបនថ្មីអាហ្នឹងអស់ហើយមិនម៉ែឪមិនអាចជួយបានទេយើងត្រូវប្រឹងបនថ្មីរបស់យើងហើយយើងទទួលផលរបស់យើងនៅថ្ងៃខាងមុខវិញសំពីបនហ្នឹងវាខុសគ្នាអញ្ចឹងហើយមកជូនជាយោបល់ដែរដូចថាបងប្អូនក៏គុំទម្លាប់និយាយបិឈឺឌឺដងធ្វើឲ្យគេឈឺចាប់អីអីចឹងទៅឬក៏សំឡុតគំរាមកំហែងឬក៏
ពេលខ្លះទៅរាល់ថ្ងៃហ្នឹងនៅក្នុងប្រព័ន្ធសង្គម Facebook ឬក៏ TikTok អីហ្នឹងបញ្ចេញធ្វើម៉េចឲ្យគេក្តៅក្រហាយហ្នឹងវាមានកម្មពៀវរាគេក្តៅមែនប៉ុន្តែយើងជាប់ពៀវរាមិនសក់ទេទៅមុខទៅក្រោយហ្នឹងយើងមានសេចក្តីទុកជាប់តាមខ្លួនយើងទៅហើយដូចថាបញ្ហារឿងជីវភាពសង្គមហ្នឹងក៏អញ្ចឹងដែររាល់ថ្ងៃហ្នឹងបច្ចេកវិទ្យាវាជឿនលឿនពេកហើយពេលខ្លះយើងគិតទៅពីនៅមុខទូរស័ព្ទត្រលចុះត្រលឡើងអត់គិតធ្វើអីការងារអីឲ្យពិតប្រកបទេវាអត់មានបានអីវាបានតែឆ្លងរោគពីប្រព័ន្ធសង្គមហ្នឹងមកវិញធ្វើឲ្យមួម៉ៅអ្នកចំណាយពេលច្រើនពេកហ្នឹងតាមក្បួនវិទ្យាសាស្ត្រការស្រាវជ្រាវហ្នឹងក៏បង្ហាញដែរវា stress រហូតដល់កើតទៅជា depression ខឹងអ្នកនេះទាស់ចិត្តនឹងអ្នកនោះជេរទៅតទៅតមកអាហ្នឹងសិតតែសំភ្លើងតាមែនហាមខាត់មិនឲ្យមើលទេប៉ុន្តែថាត្រូវឲ្យមានតុល្យភាពរវាងការរៀនសូត្ររវាងការសម្រាកហើយនឹងការមើលហ្នឹងចំណាយពេលខ្លះអត់គ្រប់ខ្លះអត់បានការលីសចោលទៅអេបខ្លះអត់ប្រយោជន៍លុបចោលទៅហើយ notification ហ្នឹងកុំឲ្យវាតឹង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 ខូចខួរក្បាលយើងហ៎បែកអារម្មណ៍ហើយហើយតែបែកអារម្មណ៍ថ្ងៃក្រោយមានវិបត្តិគេមិនលក់អូស្មុកស្មាញគិតច្រើនល្វើល្វាយដោយសារអាការរំខានរឿយរឿយនឹងឯងហើយហ្នឹងអត់មានពីណាទេយើងអ្នកសំខ្លួនយើងហ្នឹងយូរយូរផលប៉ះពាល់ហ្នឹងមកខ្លួនយើងវិញអញ្ចឹងតើឡើយយើងប្រយ័ត្នប្រយែងទាំងអស់គ្នាបើឧទាហរណ៍ថាមានរឿងអីជាមួយបងប្អូនអីជាជ័យគ្នាហើយហើយកុំអោបកសោបម្លឹកម្លើកញឹកញាប់ពេកវាក្តៅក្រហាយហើយអ្នកដែលម្លឹកម្លើកនោះក៏គួរអាណិតតិចដល់អ្នកស្ដាប់ដែរកុំចេះតែកកោកកាយមកធ្វើឲ្យក្តៅក្រហាយរឿងទូចខ្លាយទៅជារឿងធំមកវាជួយចប់ទៅរឿងហ្នឹងកុំដូចថាធ្វើឲ្យឆេះឡើងវិញវាអត់បានវាប្រយោជន៍ហើយអានឹងទី1ទី2អាការអសមឧបនិស្ស័យក្នុងចិត្តតូចចិត្តអន់ចិត្តស្ដីបន្ទោសមិនគួរណាអញ្ចឹងសោះអាហ្នឹងកុំអាហ្នឹងរឿងហ្នឹងហួសហើយកុំនាំគ្រឿងក្តៅក្រហាយហ្នឹងមកក្នុងចិត្តទៀតចប់ហើយតែទៅមុខទៀតអាសំបានសៃហ្នឹងអាការខ្សឹបដាក់ខ្លួនឯងហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តរបស់យើងណាហើយតើមានពេលរៀនទូស្គាល់ការពិតថាអាហ្នឹងឯងជីវិតហ្នឹងខុសគ្នាអញ្ចឹងម៉ែគេម៉ែយើងគ្រួសារគេគ្រួសារយើងមិនដូចគ្នាផឹងទៅហើយមានពេលស្ដាប់ធម៌អប់រំចិត្តមានពេលធ្វើសមាធិមានពេលនៅជាមួយមិត្តភ័ក្តិល្អល្អអ្នកដែលនាំរឿងល្អល្អណែនាំឲ្យដើរក្នុងផ្លូវត្រូវនៅជាមួយអ្នកនឹងយើងបានចម្រើនទាំងចំណេះចម្រើនទាំងសុខភាពផ្លូវចិត្តទាំងសុខភាពផ្លូវកាយយើងល្អអានឹងទើបរស់នៅបានយូរហើយយើងបានមានពេលពេញបន់ពេញកសលឲ្យរស់នៅដោយសុភមង្គលThank you.
នៅសល់បើអ្នកបាត់បង់អ្វីអ្វីគ្រប់យ៉ាងយ៉ាងហោចណាស់អ្នកនៅសល់ជីវិតនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់រស់បន្តថ្ងៃបានលិចបាត់ទៅហើយអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាទៅចុះព្រោះបើអ្នកមិនព្រមក៏វាបានរលត់បាត់ទៅហើយរៀនទទួលស្គាល់ការពិតកំណត់ដឹងថាសង្ខារទាំងឡាយតែងប្រែប្រួលមិនទៀងទាត់ទេអារម្មណ៍ជាអតីតគ្រាន់តែជាស្រមោលវាបានរលត់បាត់ទៅហើយអ្វីដែលអ្នកមានក្នុងដៃគឺពេលវេលានៅបច្ចុប្បន្ននេះការសម្រេចចិត្តពេលនេះអាចជួយកំណត់ជោគវាសនាអ្នកនៅថ្ងៃបន្ទាប់បានយកអ្វីដែលអ្នកមានសេះសល់ធ្វើជាមូលដ្ឋានសម្រាប់ដំណើរទៅមុខនាងបដាចារជួបទុកច្រើនឥតគណនាម្ដាយឪពុកបងប្អូនស្វាមីនិងកូនទាំងពីរជាទីស្រឡាញ់បានស្លាប់ទាំងអស់តែនាងនៅអាចងើបឈរហើយបន្តដំណើរទៅមុខទៀតរហូតបានត្រាស់ជាព្រះអរហន្តីជាសាវិកាដូចឆ្នើមរបស់ព្រះពុទ្ធជាម្ចាស់អ្នកប្រហែលជាមិនកំសត់ដូចនាងបដាចាទេអ្នកពិតជាអាចងើបមុខឡើងហើយសាងអនាគតថ្មីក្នុងផ្លូវត្រូវផ្លូវបុណ្យកុសលជីវិតអ្នកនឹងបានភ្លឺថ្លាបើអ្នកសម្រេចចិត្តចាប់ផ្ដើមធ្វើល្អពីថ្ងៃនេះតទៅមេរៀនអាចថាមានពេលខ្លះអ្នកគិតមិនបានគ្រប់ជ្រុងជ្រោយហើយក៏និយាយជ្រុលជ្រួសឬសម្រេចចិត្តខុសដែលនាំឲ្យខូចខាតប្រយោជន៍ឬបាត់បង់ទ្រព្យធនជាដើមសូមគុំស្ដីបន្ទោសខ្លួនឯងច្រើនពេកអីដំណើរជីវិតតែងមានខុសខ្លះអីចឹងឯង
្មានអ្នកណាម្នាក់បានល្អ 100% ទេអាយុនៅក្មេងចិត្តគំនិតក៏នៅក្មេងខ្ចីធ្វើឲ្យអ្នកឆាប់ឆេវឆាវហើយគិតខ្លីវាជាដំណើរធម្មតានៃការវិវត្តផ្នែកខួរក្បាលនិងចិត្តគំនិតបើខុសឆ្គងសូមការអនុគ្រោះលើកលែងពីគេទៅកុំខ្មាស់អៀនអីរួចហើយងើបឡើងបន្តដំណើរទៅមុខទៀតផ្ដល់ឱកាសឲ្យខ្លួនឯងជាលើកទី2ក្មេងធ្លាប់ដួលរាប់សិបដងទម្រាំចេះដើរចាត់ទុកកំហុសខុសឆ្គងនិងបរាជ័យទាំងនោះថាជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃក្រោយរឿងមិនល្អធ្វើឲ្យអ្នកឈឺចាប់តែវាជួយអ្នកឲ្យមើលឃើញបញ្ហាបានច្បាស់ជាងមុនស្គាល់មនុស្សបានប្រកបជាងមុនអង្គូលីមៀលផុងខ្លួនធ្វើខុសដើរសម្លាប់មនុស្សរាប់រយរាប់ពាន់នាក់តែចុងក្រោយបានតាំងចិត្តកែខ្លួនបួសជាបព្វជិតហើយបានត្រាស់ជាព្រះអរហន្តបានជាសាវកដូចឆ្នើមរបស់ព្រះពុទ្ធជាម្ចាស់ទៀតផងអ្នកបានធ្វើកំហុសពីមុនមកហើយចេះកែប្រែខ្លួនព្រះពុទ្ធជាម្ចាស់ទ្រង់សរសើរថាជាបណ្ឌិតជីវិតបានភ្លឺត្រចះត្រចង់ឧបមាដូចជាព្រះច័ន្ទបានចេញផុតពីពពកដូច្នោះឯងសម្រេចចិត្តមុននឹងសម្រេចចិត្តគិតឲ្យបានច្បាស់លាស់សិនសួរយោបល់គេឯងឲ្យបានគ្រប់ជ្រុងជ្រោយហើយចុងក្រោយអ្នកត្រូវសម្រេចចិត្តដោយខ្លួនឯងហើយបើសម្រេចយ៉ាងណាហើយធ្វើតាមនឹងទៅកុំសាវ៉ាដូរចុះដូរឡើងពេកអីព្រោះវាធ្វើឲ្យរំខានចិត្តខ្លាំងមិនសូវបានសុខទេហើយបើឧបមាថាការសម្រេចចិត្តនោះខុសនាំឲ្យខូចខាតបាត់បង់សូមគុំទម្លាប់បន្ទោសគេបន្ទោសឯងឬមួម៉ៅក្តៅក្រហាយស្ដីបន្ទោសខ្លួនឯងយូរពេកអីចាត់ទុកថាវាជាផលនៃបាបចាស់ទៅចោះខ្ញុំស្ដាយពេកអីព្រោះស្ដាយទៅបានត្រឹមតែខូចចិត្តយកវាជាមេរៀនគិតសាជាថ្មីឡើងវិញធ្វើឲ្យបានប្រសើរជាងមុន
ព្យាបាលរោគចណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅកុំចណែនអីចណែនទៅគ្មានបានអីមកយើងផងបានតែចណែនទៅហើយចិត្តអត់ប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេយអណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មទៅវិញថាយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរណិតវិញចិត្តត្រជាក់ចិត្តទន់ភ្លន់ចិត្តមានមេត្តាចិត្តរីករាយចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃចិត្តមិនសូវស្មុគស្មាញចិត្តលះដាច់ស្រឡះចិត្តធ្ងន់ចិត្តចេះអត់ឱនយោគយល់ចិត្តភ្លេចរឿងមួម៉ៅចិត្តចងចាំរឿងល្អល្អឬបុណ្យកុសលចិត្តក្លាហានហ៊ានទទួលរឿងល្អក្តីមិនល្អក្តីចិត្តតស៊ូចិត្តព្យាយាមចិត្តមិនចុះចាញ់ចំពោះឧបសគ្គចិត្តមានក្តីសង្ឃឹមចិត្តមិនប្រកាន់ហួងហែងខ្លាំងចិត្តហ៊ានទទួលស្គាល់ការពិតនៃជីវិតចិត្តមិនសូវព្រួយបារម្ភចិត្តមិនសូវមានទុក្ខកង្វល់បើធ្វើចិត្តដូច្នេះបានអ្នកនឹងបានសេចក្តីសុខច្រើនជាសមាញ់ជនគ្មាននរណាម្នាក់ដែលថាអត់បញ្ហាផ្លូវចិត្តនោះទេគ្រាន់តែទៅច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងរៀងខ្លួនចិត្តមានវិបត្តិព្រោះចិត្តសម្បូរមេរោគដូចជាមួម៉ៅក្តៅក្រហាយឆេវឆាវខឹងក្រោតភ័យព្រួយបារម្ភដាយសំណោះគិតច្រើនស្មុគស្មាញមិនដាច់ស្រេចជាប់ជំពាក់ហួងហែងច្រើនចំណែនឈ្នាននេះ
លោភលន់ហួសហេតុជាដើមបើមិនទាន់ឈឺខ្លាំងទេត្រូវចាប់ដើមព្យាបាលបណ្ដាបណ្ដាទៅរៀនកាត់បន្ថយរៀនលះបន្តិចម្ដងបន្តិចម្ដងដោយស្មារតីដាស់តឿនខ្លួនឯងរឿយរឿយគ្មានព្រះអង្គព្រះអិនណាមកជួយយើងបានទេតែបើធន់ធ្ងរហើយត្រូវមានពេលសម្រាកពីការងារខ្លះដើម្បីលំហែកាយលំហែចិត្តឲ្យបានស្រួលគេងឲ្យបានគ្រប់គ្រាន់នៅក្បែរមនុស្សល្អល្អស្ដាប់រឿងល្អល្អមើលសិភៅអប់រំចិត្តជួបជាមួយគ្រូពេទ្យចិត្តសាស្ត្រពិសាថ្នាំតាមវិជ្ជាបញ្ជាស្ដាប់អាវាទពីព្រះសង្ឃហើយរៀនបន្ធូរបន្ថយភាពតានតឹងរៀនព្រមតាមរឿងដែលកើតឡើងរៀនសម្រួលអារម្មណ៍អ្វីៗមិនចេះតែបានដូចចិត្តគ្រប់រឿងទេរៀនភ្លេចរឿងដែលហួសទៅហើយរៀនញញឹមរស់រាយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងនិងអ្នកដទៃជុំវិញខ្លួនរៀនលើកលែងទោសរៀនធ្វើចិត្តឲ្យស្ងប់ឲ្យនឹងនោរៀនធ្វើសមាធិជាយាមតាមដានចិត្តអ្នកជានិច្ចកាលបើវាវិលវល់ស្មុគស្មាញក៏ឲ្យវាស្មុគទៅចោះតែយើងមានតួនាទីមួយគឺមើលវាតាមដានវាហើយទាញវាត្រឡប់មកវិញទាញវាបានយយយយកុំបណ្ដោយឲ្យចិត្តជិះជាន់អ្នកឡើយអ្នកត្រូវរៀនធ្វើជាម្ចាស់ចិត្តវិញឈឺយូរហើយដាក់ថ្នាំមួយគ្រាប់មិនជាទេត្រូវព្យាយាមដោយការជឿជាក់ក្នុងចិត្តថាយើងអាចព្យាបាលចិត្តយើងបានការងារសំខាន់ជាងគេក្នុងជីវិតយើងម្នាក់ម្នាក់គឺការរក្សាចិត្តឲ្យបានល្អបើមិនដូច្នោះទេអ្នកនឹងរស់រងទុក្ខដល់ថ្ងៃស្លាប់មិនខានឈឺមិនដឹងខ្លួនឆាវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែคล้ายទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលៀងរុញរាមិនស្ទុះស្ទាពេលខ្លះ
ទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសខុសប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដោតសេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយរឿយថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយរឿយហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសខុសទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុក្ខបដាយយូរយូរទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងងទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែកើតមានជាធម្មតាមានអ្នកណាជិះរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចគួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីៗត្រូវតែបានដូចចិត្តឡើយមិនអាចទេ
ចង់កាន់តែខ្លាំងទុកក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសព្វនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូចនេះទៀតរៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀត